ជំរាបសួរទស្សនិកជនទាំងអស់គ្នាហើយក៏ជំរាបសួរតារាកិត្តិយសអាយ៉ាថ្ងៃនេះតារាកិត្តិយសប៉ាសៃស្អាតទេតើស្វាគមន៍មកកាន់សប្តាហ៍ថ្មីពីតាម Trend Podcast អញ្ចឹងគឺដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងបើកក្បាលមកអ្នកទាំងអស់គ្នាបានដឹងហើយថាតារាកិត្តិយសរបស់យើងនៅក្នុងសប្តាហ៍នេះគឺជាអ្នកណាហើយនាងខ្ញុំដែលជាវិធីការនេះក៏បានត្រៀមជាមួយនឹងសំណួរប្រហែលជាជាង 1000 សំណួរដើម្បីសាកសួរគាត់លឺអញ្ចឹងតារាកិត្តិយសយើងរត់ហ្មងលឺ 1000 សំណួរចាសុំទៅទេអូសុំទៅទេហាអូចាខ្លាចរអានាងខ្ញុំទៅហើយមិនទាន់បានអីទេទើបតែបើកក្បាលទេនិយាយលេងឯងបងប្អូនទាំងអស់គ្នាតាមពិតទៅយើងចង់បង្កើតបរិយាកាសរបស់យើងឲ្យកាន់តែសប្បាយរីករាយអញ្ចឹងណាសុខសប្បាយអត់តៃចាមកមានញឹកច្រើនណាមកមានតាំងពីជាមួយនឹងការងារច្រើនការងារភាគច្រើនឥឡូវមានញឹកជាមួយអីគេដែរថតរឿងភាគច្រើនគឺការហោះទៅពីប្រទេសមួយទៅប្រទេសមួយចាហ្នឹងហើយយើងត្រូវទៅដើរលេងឬមួយក៏ការងារបែបម៉េចការងារការងារនៅប្រទេសថៃដែលវាជា event របស់ខាងកម្មវិធីរបស់ Miss Grand និងដូចជាថត sport ជាមួយនឹង product ដែលមាននៅក្នុងប្រទេសថៃហើយយើងនិយាយទៅការងារសហត់ហើយហត់នឹងហត់ណាពេលវាយ passport ចូលដល់នោះគឺអូរងចាំយើងខ្លាំងមែនតើតាមពិតទៅថៃហត់សហត់ហើយហត់នឹងចាំទៀតមែនអត់ដឹងអត់ចុះពាក់ព័ន្ធមួយនឹងវិស័យភាពយន្តការថតរឿងអីអត់សូវមកមានញឹកទេដោយសារតែយើងកំពុងតែមានញឹកជាមួយនឹងការងារដែលយើងជាមួយនឹងខាង Miss Grand ណាអញ្ចឹងទៅយកទៅបានទទួលថតជាមួយនឹងកូនទទួលបានកូនណាដែលវាថាប្រើរយៈពេលខ្លីហើយមួយទៀតគឺរឿងអប្សរាមហានគរអានេះយើងទទួលតាំងពីយើងមុនប្រកួតម៉េះចាអប្សរាមហានគរយើងចិត្តចាប់ហើយនៅអូយអត់ដឹងឯនេះដូចជាឮថាមិនចាប់ពីព្រោះអីឃើញថាចេះការថតរបស់យើងត្រូវការចំណាយពេលទៅតាមខេត្តច្រើនដល់ពេលទៅត្រូវរវល់ហោះហើរទៅកាន់ប្រទេសក្រៅអីទៀតទៅមិនកាន់តែមានញឹកកាន់តែបន្ថែមហ្នឹងហើយបងនិយាយទៅចេះយើងបានគេហៅថាទុក space ខ្លះដែរសម្រាប់ការងារដែលយើងបានគេហៅថាយើងទទួលហើយយើងបានទុក space សម្រាប់ថតអីអញ្ចឹងណាគ្រាន់តែថានៅក្នុងរឿងនេះគឺចំណាយជាមួយនឹងទីតាំងក៏ច្រើនវាទៅតាមបណ្ដាខេត្តផ្សេងក៏ដូចជាតួក៏ច្រើនអញ្ចឹងវាធ្វើឲ្យមានការរបៀបថាយើងបញ្ហាតិចតួចដោយសារតែធម្មតាតួច្រើនដូចគ្នាហើយយល់ហ្នឹងហើយយល់រឿងណាត់ថ្ងៃកាភាចាអញ្ចឹងមកបានមើលមកបងប្អូនគាត់និយាយថាគាត់ចាំមើលណាតែអ្នកទាំងអស់គ្នាដឹងអត់បើទោះបីជាមកមានញឹកតែនិយាយថាតែនិយាយថាខ្ញុំរវល់ខ្លាំងណាបងអត់បានគេងទេសម្រាប់គេនៅតែដែរគេមានដាក់កំបាំងអីឬមួយក៏យ៉ាងម៉េចឬមួយក៏ព្រះប្រទានពរមកសម្រាប់យើងអញ្ចឹងហើយជាព្រះប្រទានពរមកបានចាអញ្ចឹងបងប្អូនទាំងអស់គ្នាដែលចង់មកមានញឹកហើយនៅតែស្អាតអញ្ចឹងអាចស្ដាប់បានណាតតែយើងពឹងទៅលើព្រះហើយមើលទៅតែកុំទៅសារតែតារាកិត្តិយសនេះអ្នកសម្ភារក៏ស្អាតដែរចានាងខ្ញុំរត់ដងមកអាយយឺតទេតែគាត់ឮថាកញ្ញាពេជ្របតីសារាវឌីអញ្ជើញមានវត្តមានចូលនាងខ្ញុំមកដាក់រៀងហោះបានដែរអត់បានទេបងប្អូនយើងរៀងចាស់ដែរអញ្ចឹងយើងរៀងលឹបនិយាយលេងទេគឺថាឃើញសន្ទុះនៃការគ្រប់គ្រងដែលមាន fan គ្រប់គ្រងតៃគឺខ្លាំងមែនតើរយៈពេលប្រហែលឆ្នាំចុងក្រោយនេះបន្ទាប់ពីជាប់ជាមួយនឹងកញ្ញា Miss Grand ត្រូវអត់តែរំពឹងអត់ថាអញ្ចេះពេលដែលយើងជាប់ហើយមានការគ្រប់គ្រងខ្លាំងដល់ថ្នាក់ហ្នឹងនិយាយទៅនៅពេលដែលយើងចូលប្រកួតយើងបានដឹងហើយថាការគ្រប់គ្រងរបស់កញ្ញាក្នុងប្រទេសយើងប៉ុណ្ណាចាហ្នឹងហើយយើងត្រៀមចិត្តនឹងថាធម្មតាយើងម្លងកម្មវិធី Miss Grand តែមានការគ្រប់គ្រងពីប្រជាជនយើងជាច្រើននៅពេលដែល like ជាមួយនឹងការshare ចាដើម្បីឲ្យប្រទេសយើងបានចូលទៅក្នុង top ការគ្រប់គ្រងពីឆ្ងាយទៅពីកន្លែងដល់កន្លែងយើងប្រកួតប៉ុន្តែនៅក្នុងឆ្នាំយើងដែលធ្វើឲ្យយើងរៀងអត់សូវគិតខ្លាំងយើងផ្ដោតតែរឿងប្រឡងឯងដោយសារតែពេលហ្នឹងគឺវាមានបញ្ហាចម្រាស់ច្រើនមែនតើនៅពេលប្រកួតច្រើនខ្លាំងរហូតដល់យើងមានអារម្មណ៍ថាអត់សង្ឃឹមមែនទេមានអារម្មណ៍ថាមិនគេអត់ស្រឡាញ់យើងចាហ្នឹងហើយប៉ុន្តែយើងយល់ដោយសារតែបញ្ហាពេលហ្នឹងវាពិតជាបើសិនជាយើងជាប្រជាជនក៏យើងទទួលយកអត់បានដូចគ្នាអញ្ចឹងហ្នឹងហើយប៉ុន្តែនៅពេលដែលយើងធ្វើបានលទ្ធផលនៅពេលដែលគាត់ឃើញពីការខំប្រឹងយើងនៅក្នុងការប្រកួតពីមួយថ្ងៃទៅមួយថ្ងៃឃើញថាយើងអត់មើលទៅយើងខំស្វាយយើងស្រឡាញ់ការប្រកួតហ្មងអញ្ចឹងគាត់ក៏ត្រឡប់មកគ្រប់គ្រងឲ្យធ្វើឲ្យយើងទទួលការបោះឆ្នោតការគ្រប់គ្រងដែលធ្វើឲ្យប្រទេសផ្សេងមើលមកមានអារម្មណ៍ថាអូយប្រទេសកម្ពុជានេះវ៉ាវខ្លាំងមែនតើអញ្ចឹងមានអារម្មណ៍ថាបវរកញ្ញាផ្សេងចង់ដឹងថាអូយប្រទេសយើងមានបានគ្រប់គ្រងបវរកញ្ញាខ្លាំងមែនហើយគ្រប់គ្រងយើងខ្លាំងមែនចាតែបាត់ខ្ញុំសង្កេតឃើញថាចេះក្នុងឆ្នាំដែលតៃប្រកួតណាគឺបងប្អូនរបស់យើងមិនមែនគ្រប់គ្រងតែពេលតៃទៅប្រកួតនៅក្រៅទេគឺមានការគ្រប់គ្រងខ្លាំងតាំងពីនៅក្នុងស្រុករួចទៅហើយដែលរំពឹងថាចេះនៅពេលដែលយើងដំបូងពេលយើងប្រកួតក្នុងស្រុកយើងត្រូវមានអាក្តីសង្ឃឹមក៏ដូចជាក្តីភ័យព្រួយថាយើងជាប់មកកត់នៅក្នុងស្រុកអត់ស្រាប់ដល់ទៅពេលយើងជាប់នៅក្នុងស្រុកហើយយើងទទួលបានការគ្រប់គ្រងខ្លាំងរហូតទៅដល់ឆាកអន្តរជាតិយើងទទួលបានសមិទ្ធផលមួយល្អមកជូនប្រជាជនកម្ពុជាតើអារម្មណ៍របស់យើងពេលហ្នឹងយ៉ាងណាសម្រាប់លទ្ធផលដែលយើងធ្វើមកហ្នឹងគឺយើងមានអារម្មណ៍ថាវាជា
អីដែលអស្ចារ្យខ្លាំងមែនតើពីព្រោះថាការដែលយើងធ្វើគឺយើងដាក់ចិត្តដាក់កាយយើងស្រឡាញ់តែម្ដងជាកម្មវិធីមួយដែលយើងមានថាយើងចង់ទៅប្រកួតខ្លាំងមែនតើយកដឹងថាលទ្ធផលវាមិនទេប៉ុន្តែអារម្មណ៍របស់យើងគឺយើងចង់ធ្វើវាធ្វើឲ្យអស់ចិត្តសិនអស់ចិត្តសិនចាទោះបីមានបញ្ហាអីគឺយើងអត់ខ្វល់ទេសំខាន់យើងបានប្រកួតជាមួយនឹងអ្វីដែលយើងស្រឡាញ់យើងអត់ខ្វល់លទ្ធផលនៅពេលដែលថ្ងៃខាងមុខនឹងមានរឿងអីកើតឡើងឯងពួកអីធម្មតានៅពេលយើងជាវងកញ្ញាធម្មតាគេតែរំពឹងលើយើងថាយើងនឹងទទួលបានថប់ឬក៏អត់អីអញ្ចឹងណាតែបើសិនយើងអត់បានយើងនឹងមានបញ្ហាមួយដែលនឹងតាមមកតាមក្រោយប៉ុន្តែនៅពេលដែលយើងធ្វើបានយើងមានអារម្មណ៍ថាជាកិត្តិយសខ្លាំងមែនតើដែលយើងអាចយកថប់ជូនទៅកាន់ប្រទេសរបស់យើងហើយធ្វើឲ្យប្រទេសរបស់យើងគឺគាត់មោទនភាពជាមួយនឹងយើងដែលមានបវរកញ្ញាដូចជាយើងតំណាងឲ្យប្រទេសកម្ពុជាអានេះខ្ញុំសួរតាមត្រង់ហ្មងណានៅពេលដែលទៅប្រកួតនៅលើឆាកអន្តរជាតិនឹងដែរគិតថាខ្លួនឯងនឹងជាប់បានដល់ top 10អញ្ចឹងអត់ពេលដែលទៅហ្នឹងគឺយើងអត់គិតថាណាយើងរំពឹងថាយើងនឹងចង់ជាប់នៅក្នុងនេះកន្លែងដែលខ្ពស់ធម្មតាយើងទៅប្រឡងយើងអត់រំពឹងចាវាជាអីដែលសង្កត់ចិត្តយើងថាយើងត្រូវតែខំដល់ពេលដែលយើងរំពឹងប៉ុន្តែដោយសារពេលហ្នឹងមានបញ្ហាច្រើនខ្លាំងមែនតើធ្វើយើងមានអារម្មណ៍ថាវាអាចទៅរួចអត់ទេដែលយើងនឹងជាប់អញ្ចឹងណាដោយសារតែប្រទេសយើងក៏គេនៅក្នុងវិស័យបរិយាដោយសារយើងទៅតែប្រឡូកដែរប្រហែលជា10ឆ្នាំក្រោយៗហ្នឹងទេ10ឆ្នាំ20ឆ្នាំក្រោយៗហ្នឹងទេអញ្ចឹងវានៅអត់ទាន់មានឈ្មោះខ្លាំងបោះសម្លេងខ្លាំងអញ្ចឹងណាអញ្ចឹងត្រូវយើងមានកូនចិត្តមួយដែរថាវានឹងអាចនឹងមិនបានដល់កន្លែងដែលខ្ពស់ហីអញ្ចឹងណាបងប៉ុន្តែអីដែលយើងគិតគឺយើងនឹកស្មានដល់ថាដល់ថ្ងៃដែលប្រកាសលទ្ធផលឈ្មោះរបស់យើងគឺចូលទៅកាន់ top 10យើងឈ្នះបៃខានរីមកយើងប្រកួតគឺ70ជាងប្រទេសចាអញ្ចឹងគឺយើងមានអារម្មណ៍ថា yes I do it និយាយទៅនៅពេលដែលលើឆាដល់ពេលគេប្រកាសលទ្ធផល top 10ណាខ្ញុំជឿថាមិនមែនត្រឹមតែតៃទេបងប្អូនប្រជាជនយើងក៏ភ័យដែរពីព្រោះអីឈ្មោះប្រទេសកម្ពុជាយើងគឺគេប្រកាសចុងក្រោយគេអញ្ចឹងខ្ញុំសួរអារម្មណ៍ពិតហ្មងនៅពេលដែលយើងឃើញឯថាចេះ top 10 គឺមានតំណែង9នាក់នៅហើយនៅសល់តែម្នាក់ទៀតទេតើពេលហ្នឹងយើងអារម្មណ៍មិនយើងមានអារម្មណ៍ថាចេះតិចមិនមែនជាយើងទៅមានអារម្មណ៍អញ្ចឹងអត់និយាយទៅចេះនៅពេលដែលយើងប្រកួតពេលដែលទៅយើងអាចនឹងមានអារម្មណ៍ថាអូយខ្លាចចាញ់ខ្លាចអីអញ្ចឹងណាប៉ុន្តែនៅពេលដែលយើងប្រកួតធម្មតាយើងដឹងថាដៃគូយើងមិនអញ្ចឹងណាយើងនឹងថាយើងនឹងអាចដល់ត្រឹមណាដែរយើងមានសង្ឃឹមរៀងខ្ពស់ដែរអញ្ចឹងណានិយាយទៅក្នុង top 10 ហ្នឹងគឺពេលហ្នឹងអត់បានស្ដាប់លទ្ធផលដឹងបើត្រឡប់ទៅមើលវិញគឺខ្ញុំអត់ដឹងថាខ្ញុំជាអ្នកលេខរៀងទី10ទេដល់ពេលអញ្ចឹងទៅយើងវាអត់សូវមានអារម្មណ៍ថាតិចមិនមែនឈ្មោះយើងឬក៏មិនអញ្ចឹងអត់រាប់ទេណាអត់រាប់ថាគេប្រកាសមួយយើងរាប់មួយឥឡូវនៅសល់តែ9ទេអត់រាប់ទេអត់តែប្រាប់ fan ទេតែប៉ុន្តែយើងអត់ដឹងថាយើងជាអ្នកចុងក្រោយគេទេយើងអាឡ័យតែចុកជើងគឺបើទៅមើលបានគឺខ្ញុំដូរជើងឈររហូតព្រោះខ្ញុំចុកជើងខ្លាំងមែនតើអញ្ចឹងព្រោះយើងគឺក្នុងរយៈពេលមួយខែពេញហ្នឹងអត់ដែរដោះពីជើងកែងទេគឺពាក់ជាប់រហូតដល់ពេលអញ្ចឹងយើងមានអារម្មណ៍ថាដល់ពេលយើងឈរយូរយើងមានអារម្មណ៍យើងចុកជើងយើងអត់បានរាប់ទេប៉ុន្តែយើងគិតថាយើងមាននៅក្នុងហ្នឹងតែយើងចិត្តតែគិតថាដល់យើងថប់20អញ្ចឹងគេប្រកាសយើងប៉ុន្តែយើងខ្លាចកូឡុំបៀដល់ពេលហ្នឹងពីប្រទេសយើងអសរដូចស្តៀងគ្នាដល់ពេល top 10កូឡុំបៀចូលទៅមុនយើងអញ្ចឹងយើងមានអារម្មណ៍ថាអុយតែហ្នឹងតែហ៊ានជាប់គ្នានឹងតែអសរស៊ីពីមុខយើងឯងហ្នឹងហើយតែបើយកតែបានចុះមិនដែរប៉ុន្តែអត់បានរាប់អត់អញ្ចឹងអត់បានជាអារម្មណ៍វាអត់សូវពេលហ្នឹងអត់ដឹងថាមិនអីមិនអញ្ចឹងព្រោះយើងអត់បានរាប់ថាយើងគឺជាអ្នកទី10ទេបើដឹងថាអ្នកទី10ទៀតមិនស្រួលបែបលោតព្រមពេកចាអញ្ចឹងអារឿងហ្នឹងគឺអត់ដែរប្រាប់ fan ឲ្យដឹងមែនអត់អូចាអញ្ចឹងបងប្អូនទាំងអស់គ្នាក៏ដូចជា fan បានដឹងនៅក្នុងថ្ងៃហ្នឹងឯណាគេអ្នកដែលប្រកួតនៅលើឆាកអន្តរជាតិគេរៀងទី10គេអត់ភ័យហើយយើងជា fan នឹងអង្គុយផ្ទះហ្នឹងអូយើងរាប់ទៅមួយពីរនៅសល់តែមួយចុងក្រោយហ្នឹងនិយាយពីថាស្លុតចិត្តមែនតើអ្នកទាំងអស់គ្នាហើយខ្ញុំឃើញវីដេអូគឺផុសផ្ទុះខ្លាំងមែនតើគ្រាន់ថាគេប្រកាស Cambodia យើងភ្លាមមានតាំងពីគោះចានគោះឆ្នាំងនិយាយទៅពេលហ្នឹងគឺមានអារម្មណ៍ថាចេះដល់ពេលមកមើលវីដេអូភ្លេចភ័យចុះបើយើងអត់ដឹងថាយើងនឹងលេខរៀងទី10ទេអញ្ចឹងយើងភ្លេចភ័យដល់ពេលមើលវីដេអូទៅថាអូយបើសិនជាពេលហ្នឹងដឹងមិនបែបមើលទៅឈរស្លាប់នៅលើឆាកបាត់ឲ្យហើយប្រទេសខ្ញុំលឿនមកប្រទេសខ្ញុំលឿនមកតែខ្ញុំសួរមែនតើនៅពេលដែលយើងប្រកួតទៅយើងភ័យទៅពេលនៅលើឆាកអន្តរជាតិតាំងពីយើងឆ្លើយសំណួរយើងអីចឹងបើគិតឆាកនៅក្នុងស្រុកនិងឆាកនៅខាងក្រៅឆាកក្នុងស្រុកយើងភ័យជាងមិនចឹងនៅក្នុងស្រុកយើងទទួលបានសម្ពាធច្រើនដែរកាលដែលយើងនៅក្នុងស្រុកអញ្ចឹងណាប៉ុន្តែពេលដែលយើងទៅខាងក្រៅគឺយើងមានអារម្មណ៍ថាស្មើគ្នាយើងមានអារម្មណ៍ថាគេក៏មកតែខ្លួនមួយដូចតែយើងផាត់មុខដូចយើងងើបមកក៏ត្រូវតែងខ្លួនដូចយើងងើបមកប៉ិនយើងគឺធ្វើគ្រប់បែបយ៉ាងដោយខ្លួនឯងទាំងអស់អត់មានអ្នកគេជួយទេហើយមានអ្នកខ្លះគឺធ្វើជាងយើងទៀតអញ្ចឹងណាដូចអ្នកខ្លះយើងអត់សូវចេះឌីធុកម៉ាទេតែគេវិញគឺគេនៅក្នុងឡានយើងរៀងប៉ូឡានដែរចឹងដល់ក្នុងឡានយើងរៀងអត់សូវហ៊ានចុចទូរស័ព្ទអញ្ចឹងណាតែសម្រាប់ឯងយើងអង្គុយមើលគេអ្នកចិត្តហ្នឹងគេឌីតរូបមកឆ្ងាញ់អញ្ចឹងណាភាពជាវរកញ្ញាគេគឺខ្លាំងហ្មងចឹងព្រោះយើងមានអារម្មណ៍ថាអូយយើងនៅតិចជាងគេអញ្ចឹងយើងអត់សូវមានសម្ពាធទេយើងត្រូវតែស៊ូតទៀត
ยุตบ้านอย่างนั้นก็ถือเทียบสมาหมวยเกได้แบบยังจังเนี่ยจังนั้นบุยังจังแช่ดอยสมัติเพียบเยอะมองนั่งไงไอ้แต่ยังกระตุกจังนั้นแต่บ่นั่งน้องแช่น้องนั่งน้องประเทศได้ซาแต่ยังเจอแต่ไม่อารมณ์คล้ายนี่คล้ายนู่นเองจังให้น้ำไว้ยังแต่ชาตีชาเกรนคือชาตีปีแบบกันน้องโศกก็ได้บ้านล้างจอนเลยเบติกาบัวกันยามองจังนั้นนะจังหิงไพ่ได้เจ้าประตอบปียังบ้านโยท็อปไทยนั่งให้ตาท็อปไทยนั่งบ้านกายปลายยังอีกกี่ครั้งสมัยย้อมนับไปแต่ย้อมบ้านจอบนักนองทับแทนตัวบ้านนำไหนย้อมเมียรำแทถั่วยังบ้านสกอร์ไปพบโลกข้างแขวบ้านเฉินเชียงมนใช่ยี่ต้ยังเมียรำแทการเดี๋ยวยังมาประกวดจมวยหนึ่งมนุษย์สตรีจิตรานให้สมาเพียบขึ้นแต่เราเนขนมไปประกวดนั่งให้กอดมาปีบรรดาประเทศเซนเซนขนมไปพบโลกยังบ้านเคยปีกาก็ภายในมือเตียนในประเทศเซนจังนั้นแต่ยังอัดบ้านเคยในของประเทศยังไงจังนั้นให้ยังยังมีรำท่าวิบันพลับโดยยังเฉินเหมือนกันทั่วยังแจ็คกับเฉินเชียงม้นคลาเชียงมนุษย์ทมเฉินเชียงม้นยังนั่งทำยังมนุษย์เฉินกับปงตาโดยเจียแฟนกอดหลังยังกอดจำมือยังแต่ยังหนึ่งลุดลอดดอกไหลนานจังยังมีรำท่าวิทั่วยังมีการกัดจานเชียงม้นบานจานทำเหมือนกันจังอภิวัตครูนไอตะกรุบปีไซเด็กนงศิลปะจังทั่วกลุ่มไอคลาเชียงกมรูแต่การเขมงบ้องแต่กอดจีแฟนบ่อยังให้ทั่วยังมีรำท่าเจตเจียเชียงม้นจ้าอะไรยังบอกมาเป็นติดนั่นไปแต่ไตประกวดในขนมศกอะคือท่ายังไตชาอันระเจ็ดแต่ยังมีการความโตรปีไปเจอจนยังคลังเหมือนกันก็โดยจีแฟนขนมบิไซบอกกันแย่ได้คอปีบอกกันแย่คละมวยจำนวนแต่ไปกอดจบให้กอดอัดบ้านแต่ตัวก็ได้สลันปีบ้องบอลมาให้จนตะการชาอันระเจ็ดเองตาไตมีอะไรมาเรื่องไม่ก่อมีไอใหญ่ตะการหึงนั่งงานបើសិនធៀបជាមួយនឹងជំនាន់ឆ្នាំមុនដែលខ្ញុំប្រកួតណាគឺទទួលបានការគ្រប់គ្រងពីប្រជាជនកម្ពុជាច្រើនជាងខ្ញុំទៀតអញ្ចឹងណាបងដោយសារតែពេលធម្មតាការដែលយើងប្រឡងហ្នឹងគេមានប្រកួតមុនរ៉ាយមានន័យថាយើងមានឱកាសបានញ៉ាំបាយជាមួយនឹង Mr. ណាបាដែលជាម្ចាស់កម្មវិធីចាព្រោះដងប្រទេសយើងគេឲ្យតែ5នាក់ឯងដែលបានចូលទៅក្នុង70ជាងប្រទេសហ្នឹងប៉ុន្តែប្រទេសយើងបានចូលរហូតចាតែនៅក្នុងឆ្នាំខ្ញុំ10នាក់10កៅអីប៉ុន្តែយើងលេខរៀងទី20វាអត់អាចមកថ្ងៃមកយើងអង្គុយថាយើងរំពឹងពីព្រោះប្រជាជនយើងแชร์ឡើងចង់ដាច់ដៃហើយចាយើងចង់ឲ្យយើងបានទៅក្នុងតុបាយហ្នឹងខ្លាំងមែនតើពីព្រោះថាវាជាឱកាសមួយដែលធ្វើឲ្យភិនវត្តបានស្គាល់ពីយើងកាន់តែច្បាស់យើងមានអីដែលចង់និយាយនៅក្នុងពេលហ្នឹងព្រោះពេលហ្នឹងគឺវា special មែនតើណាយើងបានអង្គុយតទល់គ្នាមួយគាត់អញ្ចឹងណាប៉ុន្តែឱកាសហ្នឹងគឺបានបាត់អញ្ចឹងអីដែលយើងដែលចង់ប្រាប់ទៅអ្នកដែលគាត់ទទួលអារម្មណ៍ទៅជាយើងពេលហ្នឹងដែរគឺមិនថានៅក្នុងវិស័យក៏ដោយវាតែងតែមានពេលវេលារបស់វាសូមឲ្យយើងធ្វើអីឲ្យអស់ពីចិត្តប្រើក្តីស្រឡាញ់ឲ្យអស់កុំខ្វល់នឹងអីដែលយើងនឹងជួបប្រទះយើងធ្វើវាអស់ពីចិត្តប្រើក្តីស្រឡាញ់ជាមួយនឹងអ្វីដែលយើងកំពុងធ្វើតស៊ូព្យាយាមលើកទឹកចិត្តខ្លួនឯងអានេះសំខាន់បំផុតហើយថ្ងៃណាមួយគេឃើញគេនឹងត្រឡប់មកស្រឡាញ់យើងហើយជឿថាប្រជាជនខ្មែររបស់យើងគឺមានទឹកចិត្តល្អប្រទេសយើងទូចតែបេះដូងធំអញ្ចឹងយើងជឿថាពួកគាត់ប្រកាសជាមើលឃើញនៅអីដែលយើងបានខំប្រឹង 100% បើសិនជាមានអារម្មណ៍ថាបាក់ទឹកចិត្តក៏គាត់អត់អញ្ចឹងណាអាចមើលមកពេចប្រទេសស្រាប់នេះបានព្រោះដំបងយើងទៅបាត់បង់ការ like share ច្រើនខ្លាំងមែនតើប៉ុន្តែនៅពេលដែលយើងប្រឡងនៅរយៈពេលផែតែ5ថ្ងៃ10ថ្ងៃនៅពេលដែលគាត់ឃើញគឺគាត់បញ្ហាទាំងប្រមាណដែលគាត់ខឹងគឺគាត់ទុកម្ល៉េះសិនគាត់ត្រូវតែជួយប្រទេសយើងជួយបបរកញ្ញាម្នាក់ដែលទៅប្រកួតម្នាក់ឯងនៅលើប្រទេសឥណ្ឌូនេស៊ីចានិយាយទៅអរគុណពួកគាត់ខ្លាំងមែនតើចុះពេលហ្នឹងតើតៃមានសម្ពាធខ្លាំងដែរអត់ពីព្រោះខ្ញុំក៏ជាអ្នកតាមដាននៅក្នុងវិស័យបបរកញ្ញាដែរអញ្ចឹងនៅពេលដែលតៃប្រកួតខ្ញុំឃើញថាមិនមែនមានត្រឹមតែបញ្ហាប្រទេសយើងមានចម្រុងចម្រាស់មួយប្រទេសអ្នកជិតខាងទេយើងមានតាំងពីបញ្ហាឈុតយើងមានតាំងពីបញ្ហានេះនោះតើពេលហ្នឹងអាបញ្ហាទាំងអស់ហ្នឹងបានធ្វើឲ្យយើងមានអារម្មណ៍ថាសម្ពាធនៅក្នុងការប្រឡងហ្នឹងដែរអត់បើសួរថាសម្ពាធអត់ធម្មតាតែមានបញ្ហាគឺយើងតែមានអារម្មណ៍ថាមិនអញ្ចឹងប៉ុន្តែអីដែលយើងធ្វើឲ្យយើងដោះស្រាយវាបានគឺការត្រៀមខ្លួនបានខ្ញុំគិតថាខ្ញុំត្រៀមខ្លួនគឺប្រយុទ្ធហ្មងពីព្រោះនៅពេលដែលខ្ញុំឈានជើងចូលទៅក្នុងឆាក Grand ប្រទេសយើងប៉ាប់ខ្ញុំគ្រាន់តែគិតថាឲ្យតែខ្ញុំបានមកកត់បញ្ហាប្រហែលក៏ដោយខ្ញុំធ្វើបានទាំងអស់បញ្ហាមិនក៏ដោយក៏អត់ឈ្នះមកគាត់នៅលើក្បាលខ្ញុំដែរក៏អត់ឈ្នះក្តីសម័យដែលខ្ញុំទទួលបាននៅពេលហ្នឹងឱកាសដែលខ្ញុំទទួលបានដែរអញ្ចឹងគឺគ្រប់បញ្ហាទាំងអស់ខ្ញុំមើលទៅដូចជាក្របខ្សាច់ចឹងដោយសារខ្ញុំអ្នកកំពុងសោមអញ្ចឹងខ្ញុំជិះប្រៀបធៀបខ្ញុំគិតថាត្បិតតែវាច្រើនដូចក្របខ្សាច់អញ្ចឹងតែវាទូចញឹបហ្នឹងអញ្ចឹងយើងឆ្លងទៅបានយើងជាមនុស្សយើងអស់ចាខ្លាំងមែនតើអញ្ចឹងបញ្ហាអីក៏អាចធ្វើអីយើងបានដែរសំខាន់គឺយើងធំជាងបញ្ហាយើងអាចធ្វើបានចុះតៃមានអីដើម្បីចែកម្លែកទៅកាន់បងប្អូនដែលគាត់កំពុងតែចូលរួមប្រយុទ្ធជាមួយនឹងវិស័យ Miss Grand ហ្នឹងហើយចាអញ្ចឹង
តែអាចនឹងជាគណៈកម្មការទៀតដែរមែនណាត់ ចា ចាអញ្ចឹងមានពាក្យពេចន៍អីដើម្បីប្រាប់ទៅកាន់បងប្អូនថាដើម្បីត្រៀមខ្លួនចូលប្រយុទ្ធជាមួយនឹងវិស័យ Miss Grand តើបវរកញ្ញាត្រូវមានអីខ្លះ សម្រាប់កម្មវិធី Miss Grand ជាកម្មវិធីមួយដែលចង់បានបវរកញ្ញាដែរបើសិនជាការដើរ ចា បើយើងទៅប្រកួតនៅអន្តរជាតិគឺមានអ្នកដើរស្អាតច្រើនរូបរាងក៏គេស្អាតច្រើនភាពស្អាតអ្នកណាក៏ស្អាតដែរមកពីយើងស្អាតទៅយើងអាចខ្លាចជាមនុស្សអ្នកដែលតំណាងឲ្យប្រទេសយើងមកលើឆាក Miss Grand បានអញ្ចឹងយើងត្រូវរកអីដែលយើងគិតថាអ្នកដទៃអត់មានហើយយកទៅ show នៅលើឆាកអន្តរជាតិហ្នឹងហើយសម្រាប់ឥឡូវនេះគឺអ្នកតែតែមានអារម្មណ៍ថាតោះតែចេះច្រៀងតោះតែគេហៅថាមាន talent បែប star ហ្មងទៅជាប់ទៅក្នុងហ្នឹងប៉ុន្តែយើងចង់លើកទឹកចិត្តថាអញ្ចឹង Miss Grand គឺរកមនុស្សដែលប្លែកថ្មីខុសពីអ្នកដទៃមានអ្នកខ្លះចេះច្រៀងក៏អត់ចូលក៏មានអ្នកខ្លះគាត់អត្តចរិតគាត់ល្អគាត់ចូលដល់ top ខ្ពស់ក៏មានគឺវាទៅតាមឆ្នាំទៅតាមអ្វីដែលជាម្ចាស់កម្មវិធីគាត់បានរើសអញ្ចឹងហើយគេមានគឺ 4B Body Beauty and Brand Business ដែលគេថែមមួយទៀត ចា អញ្ចឹងយើងត្រូវស្វែងយល់ពី4ហ្នឹងឲ្យច្បាស់មុននឹងយើងទៅប្រឡងអញ្ចឹងណាថាគេចង់បានអីឲ្យប៉ិតប្រាកដចា៎ ភាគច្រើននៅក្នុងវិស័យបវរកញ្ញាគេនិយាយថាចេះបវរកញ្ញាគឺត្រូវតែស្អាតធំជាងគេហ្នឹងគឺសម្រស់ដំបូងគេកម្ពស់សម្បុរចុះតែគិតថានឹងជាបញ្ហាសម្រាប់បវរកញ្ញាអត់បើឧទាហរណ៍ថាគាត់គឺជាមនុស្សម្នាក់ដែរគាត់អត់សូវមានកម្ពស់ទេតែគាត់មានចំណេះដឹងគាត់មាន business គាត់មានការតាំងចិត្តហើយគាត់ឆ្លាញ់នៅក្នុងវិស័យបវរកញ្ញាហ្នឹងតែគាត់អាចនឹងជោគជ័យជាមួយវិស័យហ្នឹងអត់ ត្រូវគិតថាកម្ពស់មិនមែនជាបញ្ហាព្រោះថាបវរកញ្ញា Miss Grand ក៏អត់មានអ្នកក៏មានអ្នកដែលមានកម្ពស់សមល្មមដែរអញ្ចឹងប៉ុន្តែគេមាន unique នៅក្នុងខ្លួនគេពិសេសសមត្ថភាពហើយពាក្យថា business គឺគាត់អត់បានចង់បានអ្នកដែលធ្វើការធំឬក៏មាន business នៅក្នុងដៃអីអញ្ចឹងពីព្រោះគេមានតែការអាហ្នឹងគឺខ្ញុំគិតថា fan កំពុងតែយល់ច្រឡំក៏ដូចជាបវរកញ្ញាឥឡូវយើងកំពុងតែយល់ច្រឡំគាត់ចង់គឺពាក្យថា business គឺមានន័យថាពេលដែលយើងជាប់ហើយនេះតើយើងអាចអភិវឌ្ឍអីគេបាននៅក្នុងកម្មវិធី Miss Grand របស់គេនៅពេលដែលយើងជាប់កុងត្រាជាប់ជាបវរកញ្ញាម្នាក់នៅក្នុងគ្រួសាររបស់គេនេះតើយើងអាចធ្វើអីឲ្យគេបានខ្លះដែលគេឲ្យឱកាសយើងជាប់ហ្នឹង ចា ហ្នឹងគឺជា business ដែលគេចង់និយាយអញ្ចឹងណាហើយកុំភ្លេចភាពជាខ្លួនឯងអានោះសំខាន់បំផុតកុំដោយសារតែពាក្យគេនិយាយថាអូយ Grand ចង់បានចេះ Grand ចង់បានចេះភ្លេចបដ ாய் ថាខ្លួនឯងមានអីល្អហ្នឹងហើយទៅធ្វើតាមគេដល់ពេលណាពេលដែលយើងធម្មតាតែយើងធ្វើអីដូចគេវាទៅជាសាំភ្នែកគេហ្នឹងហើយវាមិនជាខ្លួនយើងហើយយើងហត់ទៀតចឹងធ្វើអីហើយយើងត្រូវធ្វើទាំងសប្បាយចិត្តពេលដែលយើងធ្វើទាំងសប្បាយចិត្តទាំងក្តីស្រឡាញ់ជោគជ័យនៅអត់ឆ្ងាយទេ ចុះបើសិនជាបងប្អូនកំពុងតែប្រកួតហើយគាត់និយាយថាចេះបងអើយខ្ញុំទៅលេងរួចហើយហត់ណាពីព្រោះការប្រកួតគឺហត់ណានៅក្នុងស្រុកហត់ខ្លាំងមែនតើខ្ញុំក៏ជាអ្នកដែលធ្លាប់ប្រកួតដែរអញ្ចឹងខ្ញុំដឹងចុះល្មមទៅឆាកអន្តរជាតិយើងនៅតែឯងវ៉ាលីរាប់វ៉ាលីទៀតនេះហត់មិនអញ្ចឹងមានពាក្យពេចន៍អីដើម្បីផ្ដាំផ្ញើទៅកាន់បងប្អូនហើយចេះក្នុងស្រុកហត់ប៉ុណ្្នឹងឯងតែយើងទៅឆាកអន្តរជាតិមិនទៅហ្នឹងហើយ ចឹងមានតែចង់ផ្ដាំផ្ញើថាគេធ្វើបានយើងក៏ធ្វើបានដូចគ្នាជឿជាក់ទៅលើខ្លួនឯងជឿជាក់លើសមត្ថភាពខ្លួនឯងអភិវឌ្ឍឲ្យតែស្រឡាញ់ប៉ិតប្រកបជឿថាថ្ងៃណាមួយយើងនឹងធ្វើបានក្នុងឆាកអន្តរជាតិទោះប្រទេសនឹងរកបានអ្នកម្ចាស់មកកត់ធំនៅក្នុងអន្តរជាតិហើយក៏គេនៅតែស្វែងរកម្នាក់ទៀតដែរគេអត់មានប្រជុំត្រឹមឆ្នាំហ្នឹងឯងមិនមែនបានមកកត់ត្រឹមឆ្នាំហ្នឹងហើយគេជប់ធ្វើកម្មវិធីទេអញ្ចឹងឆ្នាំណាមួយវានឹងជាឆ្នាំរបស់យើងចា ល្អខ្លាំងមែនតើអញ្ចឹងណាអានេះក៏ជាសារមួយដើម្បីប្រាប់ទៅកាន់បងប្អូនដែលគាត់កំពុងតែត្រៀមខ្លួនប្រយុទ្ធអានេះប្រយុទ្ធនៅក្នុងស្រុកទេអញ្ចឹងយើងត្រូវតែខំពីព្រោះទៅឆាកអន្តរជាតិវាអត់លំទេនៅក្នុងស្រុកពេលខ្លះយើងមានអ្នកជួយខ្វះនេះយើងតេរឿងខ្វះនោះយើងតេរឿងចុះយើងទៅដល់គេបាត់យើងបងទៅណាមកណៃមានតែខ្លួនយើងដោះស្រាយខ្លួនយើងហើយចុះនៅពេលដែលទៅប្រកួតនៅលើឆាកអន្តរជាតិនឹងមានបញ្ហាធំអីដែលខ្លួនឯងជួបឡើងខ្លួនឯងនឹកស្មានអត់ដល់ បញ្ហាធំខ្ញុំគិតថាកាពិតចេះពេលដែលទៅប្រកួតគឺយើងមានអារម្មណ៍ថាពីយើងស្ដាប់ទៅវារៀងគួរឲ្យខ្លាចចាដោយសារតែអូយធម្មតាមនុស្សស្រីនៅជុំគ្នាអីចឹងណាយើងមានអារម្មណ៍ថាអូយមិនចេះនេះស៊ូមិនគេកើតអត់ទេអង់គ្លេសក៏មិនសូវចេះអញ្ចឹងណាហើយប័ណ្ណពិសោធន៍ក៏អត់មានទៀតអញ្ចឹងយកអីទៅស៊ូមិនគេកើតទៅស្អាតមែនតែ យើងក្នុងចំណោមមនុស្សស្អាតច្រើនអ្នកទៀតអញ្ចឹងយើងរៀងវាអាហ្នឹងវាមិនសូវជានេះហ្មងទេតែនៅពេលដែលយើងទៅដល់យើងមានអារម្មណ៍ថាអត់ទេវាអត់មានគួរឲ្យខ្លាចដូចយើងគិតហ្នឹងយើងប្រកួតលើយើងប្រកួតមួយគ្នាមែនតែទៅលើឆាកអីពេលចុះដល់ក្រុមឯងមកវល់កញ្ញាខ្លះទៅរៀនខ្ញុំតាំងពីធ្វើអញ្ចេះចិត្តល្អខ្លាំងមែនតើដល់ខ្ញុំមានថ្ងៃមួយដួលពេលដែល
swimsuit តែកាលហ្នឹងគេពាក់ជាមួយនឹង sport wear ចា ហ្នឹងហើយខ្ញុំដួលឲ្យសារតែភ្លៀងខ្ញុំហត់ទៅវាធ្លាក់មានកាលហ្នឹងដូចជានៅឡើងស្រែដូចនៅខ្មែរហ្នឹងហៅភ្លឺស្រែអញ្ចឹងហ្នឹងហើយតែពេលកន្លាច់ដីអញ្ចឹងណាគឺវងញ៉ាផ្សេងគឺមកសួររកថ្នាំឲ្យរកអីគឺមានគេមានត្រៀម spray បាញ់អីអញ្ចឹងឲ្យយើងក៏មានអារម្មណ៍ថាវាកក់ក្ដៅមែនតើកន្លែងដែលយើងប្រយុទ្ធគ្នាតែយើងទទួលបានក្តីស្រឡាញ់អញ្ចឹងវាអស្ចារ្យសម្រាប់យើងមែនតើហ្មងហើយយើងប្រកួតគ្នាទៅលើឆាកមួយគត់ហ្នឹងហើយមែនតើអ្នកទាំងអស់គ្នាការប្រកួតអត់មានអីគួរខ្លាចទេអ្នកខ្លះគាត់គិតថាអូយប្រកួតអញ្ចឹងអត់ត្រូវទុកចិត្តគ្នាទេប្រកួតមួយគ្នាតែយើងក៏ចង់ឈ្នះគេក៏ចង់ឈ្នះដែរអញ្ចឹងយើងមានរឿងអីត្រូវទុកចិត្តគេបនតែគេបរាជ័យបនតែគេដួលតាមពិតមិនមែនទេវិស័យបបរកញ្ញាវិស័យណាក៏ដូចវិស័យណាដែរមិនថាវិស័យច្រៀងមិនថាវិស័យភាពយន្តទេតាមពិតអ្នកទាំងអស់គ្នាឃើញហ្នឹងគឺប្រកួតតែនៅលើឆាកទេខាងក្រោយគេឡើងលមីលមួតអញ្ចឹងដូចអ្វីដែលយើងចង់ប្រាប់ទៅកាន់ fan មួយចំនួនអញ្ចឹងណាពេលខ្លះ fan ឆ្លោះគ្នាតែបបរកញ្ញាគេអត់ដឹងអីទេហ្នឹងហើយចាតែប៉ិតចាយើងចង់ប្រាប់គាត់ថាចាកម្មវិធីបបរកញ្ញាក៏ដូចជាកម្មវិធីកំសាន្តមួយអញ្ចឹងយើងមើលរឿងគ្រប់បែបយ៉ាងយើងគុំស្រូបយកអ្វីដែលអវិជ្ជមានយើងស្រូបយកអ្វីដែលល្អហាគេពាក់ប៊ីគីនីគេចង់ប្រាប់យើងថាយើងត្រូវចេះ take care ខ្លួនឯង take care body take care ដើម្បីសុខភាពយើងខាងក្នុងហ្នឹងមិនត្រឹមតែស្អាតខាងក្រៅទេគេមានវគ្គ Q&A ចង់ឲ្យយើងដឹងថាមនុស្សស្រីគឺបកកែ reflect អត់មានខុសពីកន្លែងណាព្រោះវាជាកន្លែងដែលបញ្ចេញសលេងរបស់មនុស្សស្រីចង់ឲ្យយើងដឹងថាមនុស្សស្រីយើងគឺអាចធ្វើបានហ្នឹងហើយជាមួយនឹងការជួបជុំគ្នាការនៅជាមួយគ្នារយៈពេល1ខែឬក៏10ថ្ងៃ20ថ្ងៃក៏ដោយនៅតាមកម្មវិធីរៀងខ្លួនអញ្ចឹងគឺយើងចង់ឲ្យឃើញថាមិនថាយើងមកពីកន្លែងណានៅក្នុងពិភពលោកទេយើងសិតតែអាចរាប់អានគ្នាបានទាំងអស់ទោះភាសាខុសគ្នាពណ៌សម្បុរខុសគ្នាការញ៉ាំការគេងខុសគ្នាមិនក៏ដោយគឺយើងនៅតែអាចរាប់គ្នាព្រោះយើងអ្វីដែលយើងកើតមកដូចគ្នាគឺភាពជាមនុស្ស Yes ហ្នឹងហើយ ចុះតែគិតថាក្នុងនាមជាបបរកញ្ញាអ្វីដែលយើងមិនគួរមានអ្វីដែលយើងមិនគួរធ្វើអ្វីដែលយើងអត់គួរធ្វើគឺកុំចោទចាញ់ជាមួយនឹងបញ្ហាខ្ញុំគិតថាការកុំចោទចាញ់ជាមួយនឹងបញ្ហាខ្ញុំគិតថាក្នុងនាមជាបវរកញ្ញាម្នាក់យើងមិនត្រឹមតែជាអ្នកដែលធ្វើឲ្យគេមើលទេយើងត្រឹមតែគឺជាអ្នកផ្ដល់ដំបូន្មានធ្វើឲ្យគេឃើញអញ្ចឹងគឺខ្ញុំគិតថាមនុស្សស្រីម្នាក់ហ្នឹងគឺ strong ខ្លាំងមែនតើព្រោះពេលខ្លះយើងធ្វើទៅគេអត់យល់អីដែលយើងកំពុងតែធ្វើទៀតអញ្ចឹងណាអ្នកខ្លះទទួលបានការ bully យើងទៅអ្នកខ្លះមានអារម្មណ៍ថាមិនដល់អ្នកនេះមិនដល់អ្នកនោះអ្នកនេះល្អជាងអ្នកនោះល្អជាងអញ្ចឹងទៅប៉ុន្តែយើងកុំភ្លេចថាយើងជាបវរកញ្ញាភាពរឹងមាំគឺជាអ្វីមួយដែលយើងអាចធ្វើបានហ្មងដោយមិនបាច់យកលុយទៅទិញទេយើងត្រូវប្រាប់ចិត្តខ្លួនឯងឲ្យបានតែប៉ុណ្្នេះគឺបានបងប្អូនទាំងអស់គ្នាកាត់វាទៅផុសពេញ TikTok ទៀតហើយចាចូលសិល្បៈហ្នឹងគឺជាក្តីសម័យរបស់តៃតាំងពីទូចហ្មងណ៎តាំងពីទូចស្រឡាញ់ខ្លាំងមែនតើនិយាយទៅពីទូចជាសិស្សម្នាក់នៅក្នុងសាលាគឺអាក្រក់ជាងគេក្នុងថ្នាក់ប៉ុណ្ណឹងអាក្រក់ទៀតអាក្រក់ជាងគេក្នុងថ្នាក់និយាយអត់ជឿទៅអត់អីមុំអ្នកស្អាតប៉ុណ្ណាទៅបងប្អូនឃើញហៅខ្លួនឯងលក្ខណៈអូតារាគេកាលហ្នឹងគិតអីគេមិនចង់ធ្វើជាតារាអញ្ចឹងណាព្រោះអីតារាធម្មតាយើងគេហៅថាតារាដូចផ្កាយតារាដូចផ្កាយចិញ្ចាំចាអញ្ចឹងមនុស្សគ្រប់គ្នាគឺចង់ខ្លាចជាតារាអញ្ចឹងយើងក៏ចង់ខ្លាចដែរប៉ុន្តែយើងមើលខ្លួនឯងទៅដូចអូយអត់ស្អាតសោះហ្មងអញ្ចឹងចុះនៅក្នុងវិស័យសិល្បៈយើងបែងចែកច្រើនសម្ដែងច្រៀងដើរម៉ូដបវរកញ្ញាមួយណាដែលតៃស្រឡាញ់ខ្លាំងជាងគេស្រឡាញ់ច្រើន ស្រឡាញ់ច្រើនចាស្រឡាញ់ច្រើននិយាយទៅអត់តែពាក់ព័ន្ធនឹងសិល្បៈគឺយើងស្រឡាញ់យើងចូលចិត្តអ្វីដែលគេហៅថាអភិវឌ្ឍរហូតពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងមិនមែនរៀនត្រឹមថ្ងៃហ្នឹងចេះសម្ដែងឥឡូវចេះសម្ដែងថាតែពេលបដូររឿងដូរតួទៀតតែគេអញ្ចឹងយើងត្រូវរៀនថ្មីទៀតអញ្ចឹងខ្ញុំចូលចិត្តអីដែលអញ្ចឹងអីដែលអត់នៅមកកន្លែងណាមានន័យថាយើងលើកនេះតួ slow yes ស្អែកតួកាចអញ្ចឹងដូរអារម្មណ៍ពេញហ្នឹងហើយអញ្ចឹងខ្ញុំចូលចិត្តអីដែរអញ្ចឹងបវរកញ្ញាក៏ដូចគ្នាប្រកួតកម្មវិធីនេះយើងត្រូវរកខ្លួនឯងត្រូវជាមួយនឹងកម្មវិធីហ្នឹងប៉ុន្តែយើងនៅទៅតកម្មវិធីមួយទៀតកម្មវិធីអត់ដូចគ្នាទេប៉ុន្តែនៅក្នុងន័យដែលផ្ដល់កម្លាំងដល់ស្ត្រីទាំងអស់គ្នាជួយទៅដល់អ្នកដែលស្ដាប់ទាំងអស់គ្នាប៉ុន្តែគាត់ថាគេហៅថាវិធីសាស្ត្រនៃការរើសបវរកញ្ញាគេគឺផ្សេងគ្នាអញ្ចឹងយើងត្រូវរៀនទៀតហើយបងចង់ទៅកម្មវិធីនេះត្រូវរៀនអភិវឌ្ឍខ្លួនឯងតទៅទៀតហ្នឹងហើយចូលចិត្តអីដែលបែបហ្នឹងការងារដែលចូលចិត្តចុះតែគិតថាអញ្ចឹងខ្លួនឯងជោគជ័យចំពោះវិស័យសិល្បៈហើយនៅប៉ុណ្ណឹងគិតថាជោគជ័យដែរពាក់ដល់បានពាក់កណ្ដាលដែរតែយើងនៅមានអីដែលយើងចង់បន្តទៅទៀតអញ្ចឹងណាការដែលជោគជ័យមិនមានន័យថាយើង
ពេលល្បីល្បាញហ្នឹងគឺអត់គ្រប់គ្រាន់សម្រាប់យើងទេតែប៉ិតគឺយើងគ្រប់គ្រាន់ហើយគ្រាន់តែយើងបានធ្វើអីដែលយើងស្រឡាញ់ហ្នឹងគឺវាគ្រប់គ្រាន់បាត់ទៅហើយ ចា ប៉ុន្តែអីដែលយើងចង់ប្រាប់ហ្នឹងគឺមនុស្សយើងតែតែមានក្តីសម័យជីវិតយើងអត់ទាន់ចាប់ត្រឹមថ្ងៃហ្នឹងអត់ទាន់ចាប់ត្រឹមពេលបានមកកត់ហ្នឹងឯងអញ្ចឹងយើងមានក្តីសម័យទៅមុខទៀតអញ្ចឹងខ្ញុំគ្រាន់តែចង់ឈានជំហានទៅមុខតទៅទៀតអញ្ចឹងយើងគិតថាអានេះយើងសម្រេចបានហើយប៉ុន្តែថ្ងៃស្អែកយើងត្រូវសម្រេចក្តីសម័យមួយទៀត ចុះបើសិនជាឥឡូវហ្នឹងតៃមិនមែនជាអ្នកសិល្បៈទេតែឥឡូវតៃកំពុងតែធ្វើអី គិតថាយកប្តី គិតថាយកប្តីឥឡូវហើយយើងបែបនេះពីរអ្នកមក អូយថាយកប្តីទាំងវ័យក្មេងចឹងមិនទេ និយាយទៅចេះដោយសារតែយើងមិនអ្នកនៅពេញទេត្រូវអត់យើងអ្នកខេត្តដែរអ្នកព្រះសីហនុហ្នឹងហើយហើយចឹងធម្មតាយើងមានមិត្តភ័ក្តិពេលដែលគេយុប៉ុណ្នេះពេលគេរៀនចប់គេការរៀនចូលសិល្បៈហ្នឹងយើងរៀនចប់ដូចគ្នា ចា ចាអញ្ចឹងយើងឃើញគេមានប្តីយើងក៏ចង់មានដែរធម្មតាក្តីសម័យទៅឃើញទៅចូលចង់ទៅចង់គេថាទៅចូលញ៉ាំការពុម៉ាអស់លុយចងដៃអញ្ចឹងចង់បានត្រឡប់មកវិញអញ្ចឹងគាត់ថាចង់បានប្តី តែដល់និយាយចា តែដល់ពេលអត់មានអ្នកយកទៅក៏ចូលមកកញ្ញាទៅ ចាអូអញ្ចឹងបានន័យថាបើពេលហ្នឹងគេយកគឺមិនបានចូលបបរកញ្ញាទេ ចាហ្នឹងហើយនិយាយទៅបើពេលគេយកពេលហ្នឹងអាចពេលនេះមានកូនបាត់ហើយចា និយាយមែនតើនិយាយលេង និយាយមែនតាននិយាយមែនតាន ផុយហ្នឹងបងប្អូន ឥឡូវចង់បានប្តីអត់ចង់ អេថ្ងៃអនាគតចង់ហើយតែឥឡូវយើងមិនទាន់គិតទេយើងនៅវែងឆ្ងាយទៀតអញ្ចឹងណា ប្តីជាជីវិត ចាបងប្អូនអរគ្នាត្រៀមយកកាត់ទៅហើយអានេះខ្ញុំអត់ដឹងទេណាតែនិយាយខ្លួនឯង និយាយលេងឯណា ចុះបើសិនជាមុខរបរវិញឧទាហរណ៍យើងមិនមែនជាអ្នកសិល្បៈមុខរបរចង់ធ្វើអីគេ យើងចង់រស់ស៊ីដោយសារតែគ្រួសារយើងគេហៅថាជាគ្រួសារមួយដែលរស់ស៊ីស្រាប់ដូចជាមានចការឬផ្ទះវិជ្ជាកម្មដែលនិយាយទៅគឺរស់ស៊ីទាំងអស់ហ្មងទាំងអស់គ្នាដែលយើងនៅជុំវិញហ្នឹងគឺគាត់រស់ស៊ីទាំងអស់ហ្មងអញ្ចឹងណាគាត់មានមុខរបររៀងខ្លួនអញ្ចឹងធ្វើបដោះកំណត់យើងមើលគឺយើងចង់ធ្វើអញ្ចឹងដែរហ្នឹងហើយបើសិនជាយើងអត់បានចូលសិល្បៈតែទោះឥឡូវចូលហើយក៏យើងនៅតែចង់ធ្វើបែបហ្នឹងហ្នឹងហើយថ្ងៃណាមួយយើងនឹងមានមុខរបរជារបស់ខ្លួនឯង ស្មានតែគេចង់លក់ skin care អីតាអីប៉ុណ្ណេះឲ្យលក់អីប៉ុណ្ណេះឲ្យលក់អីសាកមើលបងប្អូនចង់ដឹងចង់លឺចង់ទិញឡើយមែនអត់ចាឥឡូវសួរបកទៅវិញហ្នឹងចេះតៃគឺជាអ្នកខេត្តប្រស័យហនុមែនអត់ ចា អញ្ចឹងនៅពេលដែលឡើងមកពេញដំបងឡើងមកម្នាក់ឯងឬមួយក៏មានអ្នកផ្ទះមកជាមួយ ដំបូងហ្នឹងយើងឡើងមកដូចជាមករៀនទេអញ្ចឹងណាតែភ្លឺភ្លើងចូលសិល្បៈបដ ாய் ចូលសិល្បៈសិតភ្លឺភ្លើន យើងភ្លឺភ្លើនចូលសិល្បៈក៏បាត់ខ្ញុំគិតថាចេះខ្ញុំឃើញខ្ញុំមានប្អូនអញ្ចឹងណាដែលគាត់បានចូលវិស័យបងយ៉ាងដូចជាក្មេងៗឥឡូវមិនប្អូនស្រីយើងឯងក្មេងៗឥឡូវ18ឆ្នាំ17អីចុះគាត់បានប្រកួត15បាន Miss Teen អីចឹងគាត់បានបបពិសោធន៍ច្រើនណាយើងចង់អញ្ចឹងដែរតែយើងចូលមកอยู่20ឯហ្នឹងហើយអញ្ចឹងនិយាយទៅអរគុណការភ្លឺភ្លើនហ្នឹងដែលបានឲ្យយើងបានស្គាល់ពិភពលោកមួយទៀតអញ្ចឹងណានឹងបានដើររកក្តីសប្បាយខ្លួនឯងឃើញចា ប៉ុន្តែពេលតៃឡើងមកពេញដំបងហ្នឹងគឺរស់នៅម្នាក់ឯងហ្មងណោះឬមួយក៏ មកមួយបងចាមានបងដែលគាត់មកពេញអញ្ចឹងណាគាត់ធ្វើការនៅពេញអញ្ចឹងយើងនៅជាមួយគាត់ចា ការតៃឡើងមកដំបងនៅក្នុងឆ្នាំណា ដូចជា2020ថ្មីហ្នឹងដែរតើបងប្អូន ថ្មី ចាអើយស្មានតែនឹងងាប់ហើយស្មានអ្នកស្រុកពេញ4-10ឆ្នាំអីតានេះចុះតម្លើងមកទេ តម្លើងមកហងៃផ្លូវពេញអត់ស្គាល់ផងហ្នឹងម៉ែអត់ចេះមើលទៀតហើយស្អាតទៀតខ្លាចគេចាប់ទេនេះ អូចាបងប្អូនអរគ្នា ចា fan ដូចប្រាប់ថាយកចាំតែច្រកបាយយកទៅផ្ទះរហូតរៀងភ័យដែរ តាមពិតអានេះបើសិននិយាយដល់ពាក្យហ្នឹងខ្ញុំនឹកឃើញពាក្យស្លោកមួយឯងតាមពិតយើងមិនមានអំណត់ជាមួយខ្លួនឯងតែក៏ត្រូវជឿជាក់ដែរចាមិនចាំបាច់គេសរសើរមែនទេ អត់បានទេអត់អីអត់សរសើរខ្ញុំអត់ខឹងទេតែកុំខឹងពេកខ្ញុំសរសើរខ្លួនឯង ក្នុងនាមជាបបរកញ្ញាយើងត្រូវតែចេះសរសើរខ្លួនឯងឬយ៉ាងម៉េច ហ្នឹងហើយនិយាយទៅអត់ខឹងទេដែរមើលឃើញខ្ញុំអត់ស្អាតដែលអត់សរសើរខ្ញុំប៉ុន្តែកុំខឹងខ្ញុំពេលខ្ញុំសរសើរខ្លួនឯងកុំថាអេមិនជឿជាក់មិនអត់បានទេខ្ញុំត្រូវតែជឿជាក់ចាខ្ញុំត្រូវតែជឿជាក់ យ៉ាឥឡូវមានគូមានអីនៅ អូយនៅទេ បងជឿអត់ថានៅ សែនតែឯងឆ្លាញ់គេ10នាក់ មិនដែរប៉ុណ្ណឹងហាត់មានគូមិនអត់មានអ្នកត្រូវចិត្តហ្មងហ៎ កុំនិយាយចឹងកុំសត់យំឡើយ យំទៅឥឡូវអ្នកសួរនោះមានគូនៅ កំពុងតែមានពន្លឺបណ្ដានិយាយទៅយើងមានអ្នកនិយាយមួយតែគាត់ថារឿងគូយើងគិតទៅថ្ងៃតទៅមុខទៀតតែយើងមានអ្នកនិយាយមួយមានអ្នកនិយាយជាមួយមានអ្នក fan ខ្ញុំទាំងឯង fan ខាប់ ខ្ញុំស្ដាប់យូរទៅដូចជាចង់មិននិយាយសួររឿងគូមានអ្នកនិយាយជាមួយដល់ពេលអូខេខ្ញុំស្មានគេមើលចិត្តមើលអីថ្លើមគ្នាណា fan ខាប់ចាខ្ញុំនឹងព្យាយាមតាមឲ្យទាន់កញ្ញាពេជ្របតីស្រាវឌីនិយាយមែនឬ10ដងមិនស្មើនឹងជួបម្ដងទេពិតជា
ไปกลับบันจิตามสำไรมันทอนแม่นบ่โอนหนึ่งนี่ เคย MC ประกายใหญ่จังจุดnhỏแต่เคยมันđược sấy mẹ rộng thao đôi เอ็นนะ ấy không yên đấy ใหญ่เลยยังบ่โอนให้น้ำมันไอ้จัดไอ้กาเต năm này anh mới phèo bay tới sẵn cái đập nè สไลน์เกดับเนี่ยวันนี้ไอ้เนี่ยปะน่ะแต่ให้ละมุมสไลน์ดับเนี่ยติดใจเป้บลีไอ้มันยกูเตอร์กับมอยไอ้กันจังงั้นน่ะไข่ลบไปเดี๋ยวยังปะจัดไปไอ้จังยังมาเนี่ยแชร์จมูกขี้เนี่ยใหญ่จมูกไอ้จังเตอร์ก่อนยมยังเนี่ยเกย์ปลาอยู่แม่แต่ปลาอยู่บ้านมันแม่ประกอบท่ามันจกใจเหมือนไอ้ปลาอยู่บ้านบ้านดูเต้จ้า bà cầm thịt bánh kia แต่ซาแต่ยังดังไทยยังมันจกใจแต่ยังปรับแก้ดังไปไอ้เกย์จกใจเนี่ยไงนะกดแม่ร้านมองปะโอนจ้าจะไตได้บะจัดอับไปเคยสบายจัง nãy cái ọt bạ chất chỉ ta ọt tại cà phê nhắm có bạ chất đấy gì tới chừng nữa việc và bạ chất khục hườngทอดถูกก็สะอาดก็บะจัดอัดกาแฟยำไปเผาก็บะจัดแฟนขับไงนั่งงัดนั่งกรุบก็บะจัดcái taน่าเอาให้cáiออดสลันยื่นที่ได้ไหมเนี่ยจังบะจัดขบเพืองเคยอัมซีสะอาดจังก็บะจัดเนี่ยอันนั้นแกให้ถ้าบกจำไหนในการปิดบะจัดด้วยเนาะ บะจัดปลาเซตทมเทงแหละขนาดทมหม่อมพดนั่นนั่งต่อแต่แหละขนาดใบมันเป็นไหน vậy tới đời xa chạy dương anh gì hồi cho hưởng xe tích cho đời xa tại dương cho cắt chỉ vật đài vi đôi người ngặt xôn chẳng mà thôi chẳng là ngày mua đại dương làแบบtha ai thua của anh miênหรือบ้านเนี่ยแม่ร้อนท่าvi dương nó miên của anh chẳng bành ha cho mau chậm cậtอย่างน่าก็dương nơi miên chỉ vật đây dương xu ngoài ban cho mau cho nóไปดับปัญหาโจมานั่งยืมมีเนี่ยดอกกำลังจัดเอายืมมีเนี่ยในตามปีกราวยืมได้ô tràn em cứ thay nhóm sầm nàng bị khmeng nhưng mà chạy dương ăn miên nè để dương vô chật mặt phe cò đôi chì nó dương pizza khmeng nhá là cái nạn tha hộp ăn cái đôi mình small thoáng ấy nhưng mà cái nó chẳng nó dương miên mặt phe đại làแบบtha cái mà là khó ai bàn tay để sắc khmeng đôi khi anh chẳng tơi dương ăn bát tô hay cái đôi chì nè trong mình luôn dương anh chẳng tơi cái đôi chì nè xem để dương miên làm tha bây dương thở ca cái nên nè dương ăn ban chua về bàn tay nó bây để dương thôm mà lợi nè dương miên làm tha ôi mình được lo để dưỡng là cặp phong trong vinh luôn dương hoàng ấy nắng hai chị dương ăn ban chụp bị khmei là dương ăn chụp kia mình được lo khăng mình tan mòn với mình đó na hoàn tặng coi vậy khi nên không te môi á có sờ bài chật mình hưởng sao hưởng ăn phải giỏi mình tan có sao chừng mà một khi có sao cho nên các điều khi khạc khạc chẳng á có sờ bài là ngày chật tu sắp hiện không có miếng đỏng tha miếng cái đây sọc này cho bạn này thành chật tay chia mình đã ăn cho chật bằng hai nhà rắm khuôn anh pe bà từ can mình được trong mình khuôn nên mình nói và hai trình chẳng của dương miên làm tham mình nè mình né cây miên hưởng của bạn chật bỏ cây hào gì còn là cái mình phải hai chơi đôi dương lẹ chẳng nó phải để dương do hưởng của bạn chật dương từ bạch tranh tiệt cho dương miên làm ha dương thứ ba dương bạch hai mà kê sầm tia đó dương cho cái khơi dương thành sẽ phải để kê vào bạn chất ăn miên là cái mến mà cho account bị vào tay xài đi mà theo fan nhưng mà đangสบายจัดละโหดหมอนั่งไงไอ้เดี๋ยวยังจอยก็เคยไปคล้ายยังปีมุ้นยังสเปียบเราไปเรื่องรับสกูดไปดาวเดี๋ยวไปไอ้เดี๋ยวไปกระไดไอ้กระทางกระไดซกสนามยิ่งว่าแฟนยังได้กอยมือยังกัดโตวิตโอบอกยังมือยังไม่เรายังไม่กระไดส่งจังยังจังทั่วไอ้กอดวิ่งนั่งไงกระไดซกแต่ยังไอ้ทั่วจุนแฟนยังบานจังนั้นยังประกาศสมัครครูไอ้ด้วยขี้เนี่ยgiờ ta fan mà cho nón cứ con ban đang hưởng hè bọt tay chọn này tay mến tập để chụp hưởng tha ok hưởng tình tụi năng này tặng ăn này cất hai chiếc bánh ha thông sầm nạp tay á để tay miên ban chụp cho mình nó bánh ha thông chỉ chọn bàn tay phía chọn nó pe để ca chai top tôi chỉ set thôi ấy tao vẫn cứ đôi chỉ ăn và bạ chất trang để dân chỉ phát nhưng thành chạy hey ai đó nhớ và con chỉ có bông set khang ai set đồ pe set thôi tranh máu bạ chỉ cái dân để chỉ fan nè miên pe năng chẳng mất bàn tay thì chẳng vậy vậy tới cái tha rồi nãy bà sinh chỉ miên thường của bạn chặt mình ta nó nè nhưng cái mà được đưa tại sinh nghiêm á rồi bị mấy bài nhưng bài chẳng ót rột này ót dôm tiền cái ai cho bài chẳng hạn chẳng nhưng cái thầy thom lái nhưng cái đôi khi nhưng nữa nhưng mình bành há nhưng cho chặt lẹ tục rồi nãy nhưng cái thầy nhưng đo xẻ hụi do trong bậc thang sầm Peter nặng kề chẳng hạn hay để dương vậy lên mình fan nó cứ nhưng mà động tha dương trong lên về vô còn chẳng hạn nhưng mà động tha dương bây giờ post thơ tới fan mà cầu mình hụt bánh cái lên cái những rồi hay ô cái đây sọc ban vậy khi đôi dương nó chặt khi chẳng hạn chẳng cứ dương rồi hay cho chặt thầy fan set tam đã vào miền ấy thằng họ mà đón xem nóสบายผักแซ่จังยุบสบายvậyแล้วแฟนhiện miền ấy tam là hộtจังcái khác tam mà toàn đạiจังต่อเหียงบัดบานไปจ้ะนะแฟนบัดบานไปแต่แล้วโจดอสำนวนยังเจียบัดต่อเตี้ยดิถุงซีเรียไหมอย่าแต่ด้วยก็ไม่ยำสู้แสเลยจ้ะอย่าแต่ด้วยเนี่ยแต่ออกนี่tayแต่ดังยังไทยจะយើងនៅពេលដែលបបាក់ចិត្តគឺយើងតែងតែរកគ្រូសានៅពេលដែលយើងជោគជ័យមនុស្សដែលយើងនឹកឃើញមុនគេក៏គ្រូសា
ចុះពេលតៃជោគជ័យដំបូងនៅលើឆាកតើពេលហ្នឹងតៃនឹកឃើញដល់អ្នកណាមុនគេ ចេះបើសិនជាអ្នកគាត់មានគ្រួសារគាត់ប្រកាសតែគិតទេថាខ្ញុំចង់ធ្វើហ្នឹងហើយយកឲ្យប៉ាខ្ញុំមើលខ្ញុំចង់ឲ្យម៉ាក់ខ្ញុំមើលអីចឹងទៅ ចា ប៉ុន្តែនៅពេលដែលយើងអត់មានយើងអត់បានគិតស្រាប់អីតែយើងមានប៉ាចាហ្នឹងហើយមានប៉ាប៉ុន្តែគាត់ធម្មតាគាត់អត់បានដឹងពីរបៀបតែវិស័យមិនអីចឹងទេគាត់តែយើងនៅប៉ាខ្ញុំគឺរងថ្ងៃគឺយើងនៅតែតោះគ្នាណាទីបងកុំច្រឡំហ្នឹងហើយគឺខ្ញុំនៅមានប៉ាគាត់ថាយើងនៅឆ្ងាយគ្នាអញ្ចឹងណាហ្នឹងហើយអញ្ចឹងគាត់អត់បានដឹងគ្រប់បែបយ៉ាងពីកន្លែងដែលយើងនៅទេអញ្ចឹងណាដូចថារឿងជីវិតបងអញ្ញាមិនអីចឹងទៅហើយក៏គាត់យើងអត់ចង់រំខានគាត់ឲ្យដែរអញ្ចឹងណាតែនៅពេលដែលយើងទៅប្រឡងយើងមានអារម្មណ៍ថាពេលដែលយើងឈ្នះយើងចង់លើកទឹកចិត្តខ្មែរហើយចង់ឲ្យគ្រប់គ្នាដែលគ្រប់គ្រងយើងអញ្ចឹងណាបានឃើញនៅសមិទ្ធផលដែលយើងបានធ្វើ ចា ហើយចង់ឲ្យខ្លួនឯងហ្នឹងហើយអួតខ្លួនឯងក្នុងចិត្តថាអុយប៉ាកែធ្វើបានអញ្ចឹង ចុះអារម្មណ៍ដែលយើងរស់ឆ្ងាយពីគ្រួសារខ្វះភាពកក់ក្ដៅអញ្ចឹងវាលំបាកអត់ បើនិយាយថាអត់លំបាកក៏វាអត់ក៏អត់គួរឲ្យជឿដែរអញ្ចឹងចាប៉ុន្តែយើងយល់ពីស្ថានភាពដែលប៉ាយើងគាត់បានជួបអញ្ចឹងគ្មានឪពុកម្ដាយណាអត់ចង់នៅជាមួយកូនទេអញ្ចឹងប៉ុន្តែក្នុងនេះយើងកើតមកយើងតែជួបបញ្ហាជីវិតផ្សេងៗគ្នាតែយើងបានតែនៅក្នុងអង្គការមួយដែលខ្ញុំឆ្នាំនិយាយហ្នឹងគឺកន្លែងហ្នឹងគឺធ្វើយើងមានអារម្មណ៍ថាសុខភាពយើងអត់ខ្វះភាពកក់ក្ដៅទេអញ្ចឹងយើងនៅជាមួយមនុស្សជាច្រើនអ្នកទៀតដែលគេពិបាកជាងយើងខ្លាំងមែនតើអញ្ចឹងអីដែលយើងមានគឺចិត្តអាណិតទៅកាន់គេវិញអញ្ចឹងហើយយើងមានអារម្មណ៍ថាយើងនៅសំណាងណាដែលយើងបានប៉ុណ្ណឹងយ៉ាងណាយើងនៅមានប៉ាដែលមកលេងយើងនៅមានប៉ាដែលនៅចាំសួរសុខទុក្ខយើងតែអ្នកផ្សេងខ្លះគឺគាត់អត់មានអត់ដឹងថាខ្លួនឯងកើតមកពីណាអីពីណាអញ្ចឹងគឺគាត់អរគុណកន្លែងហ្នឹងដែលធ្វើយើងដឹងថាយើងពិបាកនៅមានអ្នកពិបាកជាងយើងអញ្ចឹងយើងព្យាយាមធ្វើរើផ្លូវមួយដែលល្អហើយថ្ងៃណាមួយយើងនឹងចង់ជួយកន្លែងដែលស្រាប់ធ្លាប់បញ្ហាដែលយើងធ្លាប់ជួបប្រទេសហ្នឹងអញ្ចឹងយើងដឹងថាមនុស្សពិបាកនៅមានច្រើនអញ្ចឹងយើងមានអារម្មណ៍ថាយើងចង់ថ្ងៃណាមួយបើសិនជាអាចហើយនឹងចង់ធ្វើមែនតើគឺយើងចង់បង្កើតកន្លែងមួយដូចកន្លែងយើងធ្លាប់នៅចានិយាយទៅបាត់សួរដល់សំណួរហ្នឹងគឺចាក់ដោតទៀតហើយតាមពិតប៉ុន្តែខ្ញុំដឹងថាបងប្អូនមហាជនមួយចំនួនគឺគាត់ចង់ដឹងអញ្ចឹងណាអញ្ចឹងដើម្បីឲ្យគាត់បាន clear ដោយបងប្អូនមួយចំនួនបានដឹងអញ្ចឹងកាលពីមុនថាតៃមានបញ្ហាអីគេខ្លះដែលជួបប្រទេសផ្ទួនតែយើងអត់ដែលបានឮពីមាត់គាត់ថាតើបញ្ហាទាំងអស់ហ្នឹងវាជះឥទ្ធិពលមកផ្ដល់ផលលំបាកនៅលើគាត់អត់ទេបើនិយាយពីបញ្ហាគ្រួសារអ្នកទាំងអស់គ្នាប្រកាសជាបានដឹងថាតើតៃជួបបញ្ហាគ្រួសារអីគេខ្លះហើយពេលនោះមានមហាជនមួយចំនួនដែលគាត់វាយប្រហារតៃខ្លាំងមែនតែនពេលហ្នឹងតើអារម្មណ៍របស់យើងពេលហ្នឹងយើងបាក់ទឹកចិត្តអត់ខ្ញុំគិតថាខ្ញុំ understand ច្រើនជាងខ្ញុំយល់អញ្ចឹងណាព្រោះកន្លែងដែលយើងនៅគឺមនុស្សគ្រប់គ្នាឃើញពីយើងអញ្ចឹងយើងមានប្រព័ន្ធគេថាប្រព័ន្ធសង្គមទៀតចាអញ្ចឹងធម្មតាដែលយើងនឹងត្រូវជួបរឿងហ្នឹងតែវាធ្ងន់កម្រិតណាអាហ្នឹងទៅតាមអង្គយើងខ្លួនតែសម្រាប់យើងគិតថាវាធ្ងន់តែនៅពេលដែលយើងព្យាយាមយល់ពីអ្នកដែលគាត់ comment អ្នកដែលគាត់របៀបថាអ្នកខ្លះគាត់អត់យល់ពីយើងអញ្ចឹងយើងគិតថាគាត់ប្រហែលជាមកពីកន្លែងដែលឈឺចាប់ខ្លាំងណាអញ្ចឹងគាត់អត់យល់ពីអីដែលយើងកំពុងតែជួបអញ្ចឹងណាអញ្ចឹងយើងគិតថាយើងមានចិត្តស្រឡាញ់និងអាណិតទៅកាន់ពួកគាត់ច្រើនជាងហ្នឹងហើយតាមពិតពេលខ្លះការចែកចាយបណ្ដាញសង្គមរបស់យើងការចែកចាយតែមួយជ្រុងទូចក៏អ្នកទាំងអស់គ្នាអាចវាយតម្លៃមនុស្សរបស់យើងខុសដែរឥឡូវឧទាហរណ៍ថាដូចវីដេអូគេពេញគេនិយាយពីដើមពីកខរហូតដល់អអ្នកទាំងអស់គ្នាអត់យកទៅផុសទេកាត់យកតែធ្វើមកកខកយកទៅផុសបុគ្គលម្នាក់ដែលអ្នកទាំងអស់គ្នាយកទៅផុសគឺខ្លាចទៅជាបុគ្គលអាក្រក់ភ្លាមតើតៃយល់មិនចំពោះបញ្ហាហ្នឹងយើងចង់ឲ្យអ្នកដែលគាត់ធ្វើបែបហ្នឹងណាដោយសារតែគាត់គិតថានៅពេលដែលធ្វើបាន like បាន share ច្រើនហ្នឹងហើយអញ្ចឹងអីដែលយើង start គឺ start ពីអ្នកទាំងអស់គ្នាដែលឈប់គ្រប់គ្រងនៅរឿងបែបហ្នឹងយើងធ្វើអីក៏ដោយក្នុងការធ្វើជាមនុស្សយើងត្រូវតែយកចិត្តគេដាក់ចិត្តខ្លួនឯងយើងត្រូវមើលឲ្យច្បាស់សិនមុននឹងយើងទៅ comment ថាឲ្យណាគេម្នាក់ភាពជាតារាគួរអាណិតដែរពេលខ្លះយើងនៅកន្លែងមួយដែលគេមើលឃើញយើងគ្រប់គ្នាតែអ្នកដែលជេរយើងគឺយើងអត់ដឹងថាគេណាពេលសុកគេជេរយើងអញ្ចឹងពេលខ្លះបើកភ្នែកមកមានរឿងមានរឿងថ្មីទៀតហើយអញ្ចឹងតែយើងអត់មានបានតាំងចិត្តតែធ្វើបែបហ្នឹងប៉ុន្តែវាមានរូបភាពខ្លះដែលចេញទៅធ្វើឲ្យយើងគេគិតថាយើងគឺជាមនុស្សបែបហ្នឹងឧទាហរណ៍ខ្ញុំអញ្ចឹងគឺដែលជួបប្រទេសច្រើនគឺរឹកខ្មើតសួរដោយសារអីអត់ឲ្យញ៉ាំហើយមកឥឡូវមកមុខមកគាត់តែលាក់ប៉ុណ្ណឹងវាមាននេះបាត់អញ្ចឹងយើងមានអារម្មណ៍ថាយើងត្រូវមនុស្សកាត់សេចក្តីត្រឹមតែអីដែលឃើញមកផ្លែត
ភ្លាមពេកអញ្ចឹងណាយើងគ្រាន់តែចង់អ្នកទាំងគ្នាមានចិត្តមេត្តាការស្រឡាញ់ចំពោះមនុស្សម្នាក់ដែរមានភាពជាមនុស្សដូចគ្នាទោះយើងនៅកន្លែងសិល្បៈឬយើងមិនក៏ដោយប៉ុន្តែយើងដូចតែអ្នកទាំងអស់គ្នាទេយើងចេះខឹងចេះអន់ចិត្តចេះឈឺចិត្តដូចគ្នាពេលគេជេរហើយពេលគេជេរយើងអត់ត្រូវរឿងទេយើងមានអារម្មណ៍ថាមិនចឹងស្អប់មិនបានស្អប់ខ្ញុំអញ្ចឹងតែប៉ិតខ្ញុំចង់ឲ្យអានេះក៏ជាសារមួយដែរខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នាមើលអីដែលមួយជ្រុងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាផ្ដើមលើពាក្យថាហេតុអ្វីឥឡូវឧទាហរណ៍ថាអ្នកទាំងអស់គ្នាឃើញគេបង្ហោះក៏ដូចជាចែកចាយវីដេអូរបស់តីអញ្ចឹងពេលយើងឃើញមួយផ្លេតយើងប្រកាសជាគិតថាខុសហ่ะអាក្រក់ហ่ะតែខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាផ្ដើមលើពាក្យថាហេតុអ្វីបានគាត់និយាយអញ្ចឹងយើងត្រូវរកប្រភពអាទាំងអស់ហ្នឹងដើម្បីមកមើលឲ្យពេញថាមិនបានគាត់និយាយអញ្ចឹងតើដើមឬដើមគល់ពីដើមរហូតដល់ចប់ហ្នឹងវាមានបញ្ហាអីគេខ្លះពេលខ្លះអាគេនិយាយផ្ដើមកាត់អាគេសម្រាយអត់កាត់វាបាក់ដែរសបោអ្នកដែលបំផន់ភ្នែកច្រើនដែរអញ្ចឹងណាហើយអីដែលយើងចង់ឲ្យfan នៅក្នុងប្រទេសយើងបើកចិត្តបន្តិចគឺយើងមានអារម្មណ៍ថាពេលដែលយើងទៅប្រទេសខាងក្រៅគឺយើងបានឃើញអីដែលវាប្លែកថ្មីហើយហេតុអីបានជាគេធ្វើអញ្ចឹងគឺការទទួលស្គាល់នៅបុគ្គលិកលក្ខណៈរបស់មនុស្សម្នាក់ហ្នឹងការដែលយើងអត់ញញឹមមិនមែនមានថាយើងរឹកទេសាក់មកនិយាយមកខ្ញុំមើលសាក់សិនអញ្ចឹងណាចង់ឲ្យទទួលស្គាល់ថាមនុស្សទាំងអស់ទោះជាអ្នកសិល្បៈក៏ដោយគុំយកការគិតរបស់យើងថាអ្នកសិល្បៈគឺត្រូវតែចង់គ្រប់គ្នាអត់ទេយើងមនុស្សគឺមានគេហៅថាបុគ្គលិកលក្ខណៈផ្សេងគ្នាហ្មងអញ្ចឹងយើងត្រូវតែទទួលស្គាល់ថាគឺគេបែបហ្នឹងសំខាន់គឺគេជាគំរូទៅកាន់អ្នកដែលកំពុងតែមើលផលិតនៅការងារល្អៗឲ្យអ្នកទស្សនាហ្នឹងហើយជាមនុស្សល្អទៅបានចាបើរឿងខ្លះយើងអត់អោនឲ្យគ្នាបានយើងកុំចាប់កំហុសគ្នាអីធម្មតាតែយើងប្រើពាក្យថាចាប់កំហុសមួយម៉ាត់ទៅយើងម្នាក់នឹងធ្វើអីក៏ខុសដែរចាហ្នឹងហើយមួយទៀតតែពេលបានតែគេដូចនិយាយអញ្ចឹងតែពេលបានគេចាប់ហើយអ្នកដែលធ្លាប់ស្រឡាញ់យើងក៏មានអារម្មណ៍ថាពេលខ្លះដែលភ្ញាក់អត់ថាម្នាក់ហ្នឹង fan យើងតើកាលមុនធ្លាប់ស្រឡាញ់យើងតើចុះមិនឥឡូវពេលបានចូលមកថាយើងអញ្ចឹងដែរហ្នឹងហើយធ្លាប់មានប៉ុន្តែចាលើកមុនមានរឿងដ្រាម៉ាមួយធំមែនតើកើតឡើងសម្រាប់យើងតែប៉ិតន័យរបស់យើងគ្រាន់តែចង់បកស្រាយនៅអ្វីដែលមនុស្សគ្រប់គ្នាថាឲ្យយើងអញ្ចឹងយើងអត់មានចេតនាថាទៅប្រឆាំងឬក៏មិនយើងគ្រាន់តែនិយាយពីយើងទៅប្រាប់អ្នកតៃវាទៅជារឿងធំថាអូយើងចេះចរិតយើងចេះអញ្ចឹងណាអូខេយើងក៏យល់បន្ទាប់ពីរឿងនេះយើងក៏យល់ថាបើមនុស្សដែលស្អប់យើងណាយើងនិយាយអីក៏គេអត់ដែរយើងនិយាយក៏ខុសដែរមិនទៅព្យាយាមអធិប្បាយឲ្យគេស្ដាប់ព្រោះគេគឺមានលបាំងមួយថាគេស្អប់យើងគេអត់យល់ពីយើងឯងយើងធ្វើអីក៏ក្រក់ដែរយើងងាកមកមើលមនុស្សដែលស្រឡាញ់យើងវិញនៅក្នុងថ្ងៃដែលមានរឿងខ្លាំងហ្នឹងណាដែលគេអ្នកដតីថាអុយយើងច្រាំងចេះមួយពីរទៅមានមនុស្សមួយក្រុមណាគឺនិយាយទៅចង់អូដើមកងគឺខ្ញុំ sensitive ជាមួយនឹងរឿងស្រឡាញ់យើងមានអារម្មណ៍ថាវាថាច់មកយើងអញ្ចឹងណាអត់ដែលស្គាល់គ្នាសោះយើងអត់ពេលខ្លះទាំងឃើញមុខទៀតព្រោះគាត់លេអីចឹងណាផុស TikTok ការពារយើងជឿជាក់ហ្មងអ្នកខ្លះ2ឆ្នាំបាត់មកក៏ដឹងទៅណា TikTok fan យើងតែដាក់រូបរបស់យើងថ្ងៃដែលយើងមានរឿងចេញមកប្រាប់ថាស្គាល់គាត់មិនឆ្នាំមិនបានថាគាត់ច្រឹងអញ្ចឹងគាត់គ្រប់គ្រងយើង2ឆ្នាំទូគាត់បានផុសហើយប៉ុន្តែថ្ងៃដែលមានរឿងគាត់ចេញមកយើងមានអារម្មណ៍ថាគេអ្នកដតីសោះគេអ្នកដតីមានមនុស្សស្រឡាញ់យើងគឺវាអស្ចារ្យខ្លាំងមែនតើអាក្តីស្រឡាញ់ហ្នឹងមនុស្សទាំងអស់គ្នាដែលការពារយើងហ្នឹងយើងមានអារម្មណ៍ថាអរគុណហើយធ្វើឲ្យយើងឆ្លងកាត់អាត្រាម៉ាហ្នឹងបានមកជាមួយពួកគាត់ហើយធ្វើឲ្យយើងមានអារម្មណ៍ថាអរគុណត្រាម៉ាមួយហ្នឹងដែលធ្វើឲ្យយើងបានកាត់មនុស្សមួយចំនួនចេញពីកន្លែងដែលយើងគិតថាអូយមនុស្សស្រឡាញ់យើងច្រើនអត់ទេពេលខ្លះគេស្រឡាញ់យើងគេអត់បានទទួលគេអត់បានគេមានអារម្មណ៍ថាអីដែលយើងធ្វើខុសទៅយើងហ្នឹងគឺជាមនុស្សដែលខុសហ្មងតាមពិតមែនទេមនុស្សកំហុសអ្នកណាក៏អាចបង្កើតមានដែរមនុស្សយើងសិតតែអាចមានកំហុសកើតឡើងនៅក្នុងជីវិតទាំងអស់គុំចាច់អ្នកណាម្នាក់ដោយសារតែកំហុសដែលធ្លាប់កើតឡើងម្ដងឬអ្វីដែលយើងគិតថាវាអត់ត្រូវចិត្តយើងអញ្ចឹងណាហ្នឹងហើយក៏ចង់ឲ្យអ្នកដែលគាត់វាមានអារម្មណ៍ថាអត់មានអ្នកស្រឡាញ់យើងងាកមកមើលអ្នកដែលគេស្រឡាញ់យើងវិញមានច្រើនមែនតើបើថាអត់មានក៏មានខ្លួនយើងដែរយើងស្រឡាញ់ខ្លួនឯងមើលឃើញព្យាយាមរកតម្លៃនៅក្នុងខ្លួនយើងឲ្យឃើញវាពិតជាអស្ចារ្យខ្លាំងមែនតើបើសិនជាអ្នកនេះដឹងថាខ្លួនឯងល្អប៉ុណ្ណាប្រាប់ខ្លួនឯងថាយើងល្អសឹងអីហ្នឹងហេតុអីត្រូវធ្វើបាបខ្លួនឯងពេលខ្លះមានគិតអារ៉ាមានដែរគិតថាចេះខ្លួនយើងសំណាងណាយើងខ្លួនតែមួយប៉ុន្តែយើងទទួលបានក្តីស្រឡាញ់រាប់ពាន់រាប់ម៉ឺនដែរមានគិតចឹងគិតថាខ្លួនឯងសំណាងហងៃគឺពេលយើងងើបមកយើងមានអារម្មណ៍ថាយើងត្រូវធ្វើអីទៀតណាយើងត្រូវធ្វើអីទៀតដើម្បីណាគេអញ្ចឹងណាពេលដែលយើងធ្វើស្មើយើង post story លេងឬក៏យើង live លេងនៅផ្ទះក៏ដោយ fan យើងគឺកាត់ចូលពេញ TikTok ហ្មងធ្វើយើងមានអារម្មណ៍ថាគេចាប់អារម្មណ៍យើងគ្រប់ពេលគេគិតពីយើងហ្នឹងចារឿងតិចទូចហ្នឹងដែលយើងអត់ដឹងខ្លួនឯងគេធ្វើយើងមានអារម្មណ៍យើង
យើងរត់ថាយើងមានតម្លៃខ្លាំងមែនតើហ្មងដោយសារតែក្តីស្រឡាញ់ដែលពួកគាត់បានផ្ដល់ឲ្យអញ្ចឹងពេលថ្ងៃខ្លះគាត់អស់ TikTok ក៏យើងរកក្តីសុខដែរតិចតួចដែលយើងថ្ងៃខ្លះងើបមកញ៉ាំកាហ្វេអស់ TikTok ថ្ងៃសម្រាប់ពីការងារយើងសប្បាយចិត្តហ្មងដោយសារយើងជួបមនុស្សដែលយើងស្រឡាញ់ ចំពោះអ្នកសិល្បៈភាគច្រើនយើងតែងតែទទួលបានពាក្យដែលគេនិយាយថាចេះអ្នកសិល្បៈត្រូវតែទ្រាំมันអាចនិយាយស្ដីมันអាចតតាំងអ្វីទាំងអស់មិនថាអ្នកណានិយាយឲ្យមកកាន់យើងក៏ដោយយើងដាច់ខាតត្រូវតែខំមកសង្កត់ចិត្តទ្រាំតើតៃគិតយ៉ាងណាចំពោះពាក្យហ្នឹងមើលដាក់ឲ្យឆ្ងាញ់មើល ក៏ភ្លេចគិតថាអ្នកសិល្បៈនឹងដកដង្ហើមតែច្មោះដូចតែគ្នាតាយើងមានដង្ហើមដកដូចគ្នាមានចិត្តដូចគ្នាការដែលយើងធ្វើជាសិល្បៈមិនដើម្បីមកឲ្យគេជេរ ចា ក៏ប៉ិតមនុស្សគ្រប់គ្នាមានកំហុសទាំងអស់មួយថ្ងៃយ៉ាងណាក៏ធ្វើកំហុសមួយដែរប៉ុន្តែដល់ពេលពាក្យថាសិល្បៈមួយធ្វើអត់បានបដ ாய் ធ្វើប៉បគឺលើកតបមកហើយតែយើងចង់ឲ្យអ្នកនរមានចិត្តមេត្តាជាមួយគ្នាបានច្រើនក្នុងភាពជាមនុស្សដូចគ្នាអញ្ចឹងណាហើយនិយាយទៅសម្រាប់ខ្ញុំពេលខ្លះខ្ញុំរៀងមកមិនបើកឡាយទៅដែរព្រោះយើងអត់មានចង់និយាយថាយើងអត់មានចង់តបតទៅក្នុងន័យគាត់តែយើងចង់និយាយពីខ្លួនយើងឲ្យបើសិនជាគាត់អត់យល់អញ្ចឹងយើងប្រាប់អូខេបើអ្នកនឹងយល់ពីខ្ញុំអ្នកគិតថារឿងនេះខ្ញុំធ្វើចេះខ្ញុំគ្រាន់តែចង់បកស្រាយថាខ្ញុំចេះមួយចុះតែបើអត់បើកចិត្តស្ដាប់ទៀតខ្ញុំក៏អត់ដឹងធ្វើមិនដែរអញ្ចឹងណា យើងបានប្រាប់ហើយយើងបានប្រាប់ហើយប៉ុន្តែខ្ញុំគិតថាអ្នកសិល្បៈមួយ strong ខ្លាំងណាស់ដែរអ្នកកន្លែងនេះបាន strong ខ្លាំងមែនតើ ពីព្រោះពេលខ្លះការដែលយើងនិយាយប្រាប់គាត់ទៅវិញយើងទទួលបានពាក្យមួយទៀតមកណាធ្វើជាអ្នកសិល្បៈធ្វើអីបើគ្រាន់តែពាក្យប៉ុណ្្នឹងយើងធំបាន ពេលខ្លះយើងមានអារម្មណ៍ថាអត់ដឹងថាត្រូវបញ្យល់មិនចាគេហៅគិតអត់ដល់ឆ្ងល់កើតដែរអញ្ចឹងណាដល់ពេលយើងបញ្យល់ទៅគាត់នៅតែគាត់អត់យល់ទៅដែរអញ្ចឹងយើងមានទទួលស្គាល់ហើយព្យាយាមរក្សាផ្លូវចិត្តខ្លួនឯងវិញគិតរឿងដល់វិជ្ជមានអញ្ចឹងចង់ប្រាប់អ្នកដែលមើលដូចគ្នាយើងធ្វើអីក៏ដោយយើងទទួលយករឿងវិជ្ជមានបានច្រើនហើយរឿងអវិជ្ជមានគួរតែហ៊ានព្រោះគេបានធ្វើអីតែយើងអវិជ្ជមានក្នុងចិត្តខ្លួនឯងនេះអញ្ចឹងវាពិបាកដែរអញ្ចឹងទៅហ៊ានដោះលែងខ្លួនឯងឲ្យសុបាយខ្លះហ៊ានញ៉ាំបានច្រើន ឆ្លៀតនោមគេសើចទៀតចឹងនៅក្នុងឆាកជីវិតរបស់តៃមានរឿងអីដែលតៃចង់ចាំអត់ភ្លេចរឿងដែលយើងចង់ចាំអត់ភ្លេចបើសម្រាប់ឥឡូវវិញគឺ moment នៃក្តីស្រឡាញ់យើងឲ្យតម្លៃទៅលើក្តីស្រឡាញ់ខ្លាំងមែនតើយើងមានអារម្មណ៍ថាមិនថានៅក្នុងស្នេហាមិត្តភាពការធ្វើការយើងជាមនុស្សម្នាក់ដែរវាថាពេលដែលមានក្តីស្រឡាញ់គឺយើងរបៀបស្រឡាញ់មែនតើហ្មងណា មើលទៅពិភពលោកនេះស្រស់បំព្រងហ្មងទោះបីជាយើងឃើញថាអីដែលយើងធ្វើវាមានកំហុសខុសឆ្គងមិនយើងមានវាថាយើងស្គាល់ណាគេម្នាក់ថាមិនថាស្នេហាឬមិត្តភាពគេខុសគេអីចឹងយើងតែមើលរំលងដោយសារពាក្យថាស្រឡាញ់បើការងារទោះបីវាបាក់ប៉ុណ្ណាទៅហើយទៅសិនហើយដូចរឿងប្រឡងទៅសិនហើយស្រឡាញ់ចឹងយើងឲ្យតម្លៃទៅលើក្តីស្រឡាញ់ខ្លាំងមែនតើចឹងយើងចាំហ្មងយើងមានអារម្មណ៍ថាយើងចាំនៅ moment ដែលគេឲ្យក្តីស្រឡាញ់ជាមួយយើងតាំងពីតូចដល់ធំទោះបីជាពេលខ្លះវាមករយៈពេលខ្លីមកវឹបក៏ដោយប៉ុន្តែយើងបេះដូងយើងគឺសោបយកទុកយ៉ាងណាគេថាយើងបានជួបរឿងហ្នឹងក្តីស្រឡាញ់ទាំងអស់ហ្នឹងដែរអរគុណដែលបានមានក្តីស្រឡាញ់ហ្នឹងជាមួយនឹងខ្ញុំចាព្រោះយើងធម្មតាវាអាចនៅជាមួយយើងរហូតទេអីក៏ដោយពិសេសចិត្តមនុស្សអញ្ចឹងវាតែមានការផ្លាស់ប្ដូរតែគួរតែអរគុណដែលពេលហ្នឹងយើងមានអីល្អៗមួយគ្នាក្តីស្រឡាញ់ចំពោះគ្នាទៅវិញទៅមកនិស័យធ្វើមិនបានត្រឹមតែប៉ុណ្្នឹង ចានិយាយចូលស្នេហានេះយ៉ាអត់ទេខ្ញុំអត់សួរទេអ្នករឿងមានស្នេហាខ្ញុំដឹងថាមិនឆ្លើយបាត់ទៅហើយចុះរឿងមិនល្អអីដែលតៃចង់ចាំមិនភ្លេចនៅក្នុងចិត្តដែលធ្លាប់កើតឡើងចំពោះយើងណាដែលយើងមិនចង់ជួបទៀតទេរឿងហ្នឹងអីដែលយើងមានអារម្មណ៍ថាយើងអត់ចង់ជួបបំផុតនៅក្នុងជីវិតយើងហ្មងណាគឺការបោះបង់មានអារម្មណ៍ថាសុកបាត់អ្នកដែលយើងកំពុងតែនៅចិត្តហ្នឹងទៅណាហើយគេអត់ស្រឡាញ់យើងឯមែនអញ្ចឹងណាហើយយើងមានអារម្មណ៍ថាយើងអត់ចង់ស្នាប់ជាមួយនឹងក្នុងតំណែងអីមួយមិនថាមិត្តភាពបងប្អូនមិត្តភ័ក្តិស្នេហាក៏ដោយយើងមានអារម្មណ៍ពិតជាខ្លាចនៅថ្ងៃដែលយើងបាត់បង់គ្នាមែនតើគេថាមិនបែករស់ក៏បែកស្លាប់អញ្ចឹងណាអញ្ចឹងយើងមានអារម្មណ៍ថាខ្លាចជាមួយនឹងពាក្យបាត់បង់ព្រោះអាហ្នឹងយើងជួបមកជាមួយខ្លួនឯងអញ្ចឹងយើងបាត់បង់ច្រើនយើងបាត់បង់ច្រើនអញ្ចឹងយើងមានអារម្មណ៍ថាយើងរៀងខ្លាចប៉ុន្តែអត់អីទេជីវិតវាត្រូវតែជួបយើងត្រូវទទួលយកតាមពិតជីវិតមនុស្សដូចនិយាយអញ្ចឹងយើងត្រូវតែទទួលយកការបាត់បង់ថ្ងៃណាមួយយើងគង់តែបាត់បង់ឯមនុស្សយើងអាចនៅមួយគ្នារហូតប៉ុន្តែអ្វីបើខ្ញុំស្អប់បំផុតគឺការបាត់បង់ដែលអត់មានមូលហេតុ
បើថាអូខេចង់ចាញ់ទៅទៅចោះតែឲ្យមានមូលហេតុឲ្យយើងដឹងណាថាអូខេគេចាញ់ទៅដោយសារអញ្ចឹង1 2 3អញ្ចឹងយើងត្រូវការធ្វើចិត្តធៀមចិត្តតែអាកំពុងល្អសុកបាត់បង់ទៅដល់អត់ដឹងខ្លួនណាអត់ដឹងគេទៅណាអាហ្នឹងគឺហេហាថេធើដូចជីកទូកក្រាទលេចឹងខ្លួនឯងអីធ្វើអីយើងកាត់អីយើងមិនល្អមែនមិនបានគេទៅចោលយ៉ាងចឹងយើងខំប្រឹងធ្វើល្អដាក់គេណាចុះតៃគិតថាការបាត់បង់អីដែលតៃសោកស្ដាយបំផុតបាត់បង់មនុស្សជាទីស្រឡាញ់របស់យើងគ្រប់គ្នាក្តីស្រឡាញ់ដែលយើងធ្លាប់ជួបអញ្ចឹងយើងមានអារម្មណ៍ថាយើងអត់ចង់ឲ្យវាបាត់បង់ហើយប៉ុន្តែវាដល់ពេលមួយដែលវាត្រូវទៅអញ្ចឹងយើងត្រូវទទួលយកមិនថាយើងបាត់បង់ច្រើនក្តីស្រឡាញ់ដែលយើងគិតថាយើងចង់បានវាខ្លាំងមែនតើវាជាអីដែលធ្វើយើងមានអារម្មណ៍ថាយើងចង់នៅជាមួយយើងមានអារម្មណ៍ថាបើសិនជាមានក្តីស្រឡាញ់ទាំងអស់ហ្នឹងជីវិតយើងនឹងពេញលេញតែយើងបានបាត់បង់ចុះបើសិនជាទេវតាឲ្យពេលមួយទៅតៃបកពេលវេលាត្រឡប់ក្រោយតតៃចង់ធ្វើអីចង់ផ្លាស់ប្ដូរអីសម្រាប់ខ្លួនឯងប្រហែលជាអត់ធ្វើបាបខ្លួនឯងធ្វើបាបខ្លួនឯងទៀតនិយាយទៅអីក៏យើងគិតថាត្រង់ដែលយើងបានដោះថ្ងៃនេះយើងឆ្លងកាត់មកច្រើនខ្លាំងមែនតើហ្មងពិសេសឆ្លងកាត់ជាមួយនឹងខ្លួនឯងហ្មងពេលគេអត់ស្រឡាញ់យើងអត់ស្រឡាញ់ខ្លួនឯងដែរពេលគេប្រទាបតម្លៃយើងទៅអង្គុយប្រទាបតម្លៃខ្លួនឯងដែរពេលគេបោះបង់យើងអង្គុយចោទសំណួរមកលើខ្លួនឯងបាត់បង់ភាពជឿជាក់លើខ្លួនឯងធ្វើបាបខ្លួនឯងតាមរកក្តីស្រឡាញ់តាមវល់សឹងតែពេលខ្លះយើងគិតថាយើងអត់មានតម្លៃសោះហ្មងណាពេលខ្លះធ្លាប់ចង់សម្រាប់ខ្លួនទៀតពីក្មេងហេតុអីបានដល់ចឹងយើងស៊ូអត់រួចយើងមានអារម្មណ៍ថាខ្លួនយើងទូចញៀបហ្នឹងហើយបញ្ហាធំខ្លាំងហើយយើងត្រូវទទួលយកវាមកទៅយើងនៅក្មេងយើងត្រូវការអីដែលយើងកំពុងតែជួបពេលហ្នឹងយើងមានអារម្មណ៍ថាអញ្ចឹងប៉ុន្តែដែលយើងត្រឡប់មកវិញយើងមានអារម្មណ៍ថាអរគុណទៅកាន់បញ្ហាទាំងអស់ហ្នឹងដែលយើងបានជួបវាធ្វើឲ្យយើងរឹងមាំមែនទែនក្នុងថ្ងៃនេះយើងមានអារម្មណ៍ថាយើងឃើញពីតម្លៃខ្លួនឯងយើងស្រឡាញ់ខ្លួនឯងចុះពេលដែលតៃធ្លាក់ដល់បាតបំផុតពេលហ្នឹងដល់ថ្នាក់លេងស្រឡាញ់ខ្លួនឯងហ្នឹងតៃមានអីដែលជំរុញឲ្យទឹកចិត្តយើងថាយើងត្រូវតែស៊ូយើងត្រូវតែគ្រប់ឡើងមកវិញភាពលំបាកដែលខ្ញុំធ្លាប់ជួបពីក្មេងទៀតដែលយើងមានអារម្មណ៍ថាតែពិតយើងឆ្លងកាត់វាមកបានតាប៉ុន្តែយើងដោយសារតែយើងជួបមនុស្សខ្លះធ្វើយើងបាត់បង់ភាពជាខ្លួនឯងហ្នឹងហើយដែលធ្វើយើងមើងងាយខ្លួនឯងផងបាត់បង់ភាពជឿជាក់លើខ្លួនឯងផងភ្លេចស្រឡាញ់ខ្លួនឯងផងអញ្ចឹងទៅយើងគិតថាយើងឆ្លងអត់រួចតែនៅពេលដែលយើងត្រឡប់មកមើលគិតឡើងវិញទៅធ្វើយើងគិតបានថាយើងធ្វើបានតានិយាយទៅកុំបាត់បង់ភាពជាខ្លួនឯងឲ្យសោះហ្មងកុំដើម្បីអ្នកណាគេម្នាក់ត្រូវតាធ្វើគ្រប់បែបយ៉ាងឲ្យភ្លេចស្រឡាញ់ខ្លួនឯងដែលនឹងថាខ្លួនឯងមានតម្លៃខ្ញុំមានថាមនុស្សសម័យលើក៏ដោយពេលដែលគាត់អីដែលខ្ញុំគិតគឺតែងតែនៅចាំជាមួយអីដែលធ្លាប់មានហ្នឹងហើយភ្លេចគិតអ្វីដែលកំពុងមាននិងអ្វីដែលកំពុងតែនឹងចូលមកបន្ទាប់ទៀតគាត់មានន័យថាគាត់យកអារម្មណ៍របស់គាត់ចិត្តរបស់គាត់ហ្នឹងទៅគិតថាបើសិនជាគាត់នៅមានអាហ្នឹងណាឥឡូវគាត់ប្រហែលជាល្អគាត់ប្រហែលមានក្តីសុខតែចង់ប្រាប់ថាបើសិនវាល្អតាំងពីពេលហ្នឹងបាត់ហើយវាមិនធ្វើឲ្យយើងឈឺចាប់វាមិនធ្វើឲ្យយើងឆ្លងបានមកដល់ថ្ងៃនេះទេអញ្ចឹងយើងត្រូវរៀនមេរៀនទាំងអស់ហ្នឹងពីកន្លែងហ្នឹងហើយបន្តដំណើរជីវិតខ្លួនឯងទទួលយកអីដែលថ្មីជឿខ្ញុំថាជីវិតយើងអត់តាន់អស់រឿងដែលអស្ចារ្យវានឹងកើតមានរាល់ថ្ងៃនិយាយទៅអ្នកទាំងអស់គ្នាកុំតាន់បោះបង់បើសិនជាអ្នកទាំងអស់គ្នាជួបរឿងអីដែលពិបាកខ្លាំងបំផុតណាឥឡូវនេះយើងឆ្លងផុតអ្នកទាំងអស់គ្នាត្រូវត្រៀមជួបរឿងនឹងថ្ងៃខាងមុខទៀតមួយជីវិតរបស់មនុស្សខ្ញុំជឿថាមិនមែនឆ្លងផុតរឿងលំបាកថ្ងៃមុខទៅសនុករហូតទេត្រូវតែជួបទៀតចាជួបរហូតអញ្ចឹងបើថាត្រង់ចំណុចប៉ុណ្ណឹងអ្នកទាំងអស់គ្នាបោះបង់ឲ្យចូលលំមថ្ងៃមុខជួបទៀតគិតមិនទៅហ្នឹងហើយនិយាយទៅដូចតែពាក្យថាតុនភ្លុនតែមិនតុនជ្រាយចាតែមិនតុនជ្រាយត្រូវមែនតើហ្មងលេយើងចូលដល់សំណួរបន្តទៀតតើកញ្ញាបៃបន្ទៃសារាបឌីដូចកាត់ក្តីយើងផាំងលេតឡាខាអញ្ចឹងចូលចិត្តមនុស្សកុហកអត់កុំថាចូលចិត្តណាកុំថាចម្លើយឆ្លើយមកផ្ទុយដូចរដងនិយាយទៅសម្រាប់ថាជាមនុស្សដែលអត់ចេះស្អប់រឿងអីមួយតែមានរឿងកុហកហ្នឹងមកយើងមានអារម្មណ៍ថាទទួលយកអត់បានហ្មងបើមិនជាកុហកយើងក្នុងតែតំណងអីក៏ដោយយើងជាមនុស្សដែលទទួលបានទាំងអស់តែហាមកុហកមួយយើងអាចលើកលែងឲ្យបានតែរឿងកុហកមួយយើងមានអារម្មណ៍ថាទុកយើងជាមនុស្សល្ងងណាចឹងយើងអត់ទទួលយកអត់បានយើងស្អប់ចុះបើសិនជាការកុហកហ្នឹងគឺដើម្បីឲ្យយើងសុបាយចិត្តបើសិនជាគេនិយាយអញ្ចឹងណាថាការកុហកហ្នឹងដើម្បីយើងសុបាយចិត្តទេបើសិនជានិយាយពាក្យពិតទៅគឺយើងមិនសុបាយចិត្ត
តែយកស្របមួយពាក្យនឹងអត់ តែពេលធ្វើអញ្ចឹងពេលខឹងគឺយើងខឹងតែ100ឯងប៉ុន្តែនៅថ្ងៃក្រោយដែលយើងដឹងណានៅរឿងទាំងអស់ហ្នឹងវាឈឺចាប់ជាងអាពេលយើងដឹងគាត់សមាជិកប្រាប់យើងទៀតព្រោះយើងតែនិយាយរហូតថាគាត់ស្មោះត្រង់គាត់យើងជឿដល់មានលក្ខខណ្ឌហ្មងជាមួយនឹងរឿងកុហកណាយើងជំនឿដែលវាថាបើយើងស្រឡាញ់ដូចប្រាប់អញ្ចឹងគឺយើងជឿមែនតើហ្មងនិយាយអីទោះបីរឿងហ្នឹងយើងគិតថាអេវាអត់សិតតំណឬក៏មិនតែយើងជឿព្រោះយើងមានអារម្មណ៍ថាយើងស្រឡាញ់យើងទុកចិត្តយកអត់ចង់គិតអាក្រក់ជាមួយមនុស្សដែលយើងកំពុងតែរាប់អាននេះហ្នឹងហើយអញ្ចឹងយើងប្រកាសជាទទួលយកបានហើយដែលយើងខំគិតថាអីដែលគេនិយាយគេស្មោះត្រង់មកយើងតែធៀបពិតគឺគេកុហកមិនថាដោយសារហេតុផលណាក៏ដោយអ្នកដែលត្រូវគេកុហកឈឺគុណស្មើនឹងរាប់ពាន់ដងអត់មានរឿងអីល្អកាត់ពេញពីរឿងអាក្រក់អី នេះបើសិនជាគេកុហកឲ្យភ្លាមយើងដឹងតែមួយថ្ងៃក្រោយមកយើងដឹងអត់អីទេណាតែអំឡងដល់ខែដល់ឆ្នាំហើយទឹកដឹងថាអូតាំងកាប់ពិតពីប្រហែលខែមុនរឿងប្រហែលឆ្នាំមុនគេកុហកអាការតាំងចិត្តដោយការកុហកដោយការតាំងចិត្តវាឈឺខ្លាំងហ្មងតែយើងមានអារម្មណ៍ថាតាំងចិត្តកុហកយើងតែម្ដងអញ្ចឹងគឺយើងមានអារម្មណ៍ថាណាភាពស្មោះត្រង់ដែលយើងនិយាយគ្នាណាភាពទុកចិត្តជំនឿដែលយើងតាក់ទងគ្នាដែលយើងគិតថាយើងរាប់អានអ្នកមានលក្ខអីមួយគ្នាទេហេតុអីក៏យើងតាំងចិត្តថារើសយកការកុហកវិញរើសធ្វើអាក្រក់ដាក់គ្នាវិញតែចិត្តមនុស្សយើងគឺឆ្លាតណាស់តែចាំឲ្យគឺចាំហ្មង ចាំអត់ភ្លេចទេចាហ្វេនលើទេអញ្ចឹងគុំកុហក idol ណាបានទេចាតែខ្ញុំស្មោះត្រង់ឲ្យ fan ខ្ញុំមែនតើគឺដូចថាមិនថាគាត់ស៊ូអីមិនថាមានបញ្ហាអីគឺយើងនិយាយមកគាត់ត្រង់អញ្ចឹង fan របស់យើងគឺពួកយើងនៅក្នុងតំណែងមួយដែលស្មោះត្រង់ជាមួយគ្នាទាំងសងខាងតែឥឡូវមានពាក្យពេចន៍អីនិយាយទៅកាន់អ្នកគ្រប់គ្រងរបស់យើងនិយាយទៅចង់អរគុណមានតែពាក្យអរគុណនឹងឯងហើយយើងនឹងចាប់ដៃគ្នានៅជាមួយគ្នាបែបហ្នឹងរហូតសន្យាថានឹងអត់ធ្វើឲ្យអ្នកទាំងអស់គ្នាខកបំណងក្នុងការគ្រប់គ្រងនិងការស្រឡាញ់ប្រកក្តីស្រឡាញ់ឲ្យយើងហើយយើងនឹងតបស្នងទៅវិញជាមួយនឹងសមិទ្ធផលការងារផ្សេងៗដែលនឹងធ្វើឲ្យអ្នក proud ដែលមានខ្ញុំជា idol ហើយកុំភ្លេចស្រឡាញ់ខ្លួនឯងលឿនណាអ្នកទាំងអស់គ្នាចុះបើសិនជាថ្ងៃណាមួយមានគូស្នេហ៍ទៅបោះបង់ fan ចោលអត់អាចដែរនិយាយទៅចេះខ្ញុំសំណា fan ខ្ញុំគឺជាសិតតែជំនឿដែលប៉ិនលេងទាំងអស់គ្នាអញ្ចឹងដល់ពេលយើងលេងគឺគាត់ចូលចិត្តហ្មងអញ្ចឹងគាត់ថាយើងនៅកន្លែងណាដែលមានអារម្មណ៍ថាម្នាក់ហ្នឹងយល់ពីយើងណាគឺវាក្តីសុខហ្មងដល់មិនចាំបាច់ប្រឹង fake ធ្វើជាអ្នកផ្សេងទេពី fan ខ្ញុំអញ្ចឹងគឺបើយើងថ្ងៃនឹងសភាពគាត់មានអារម្មណ៍យើងចម្លែកវិញហ្នឹងហើយហ្នឹងបងតៃមួយថ្ងៃថៃមួយកាត់អីមែនហ្នឹងមិនមែនមួយថ្ងៃតែមួយថ្ងៃណាយើងឡប់ឈួតហ្នឹងហើយបងតៃអញ្ចឹងណាអញ្ចឹងនឹងក្តីសុខដែលយើងមានអរគុណអ្នកទាំងអស់គ្នាដែលទទួលបវរកញ្ញាម្នាក់ដែលយើងគិតថាយើងថ្មីនៅក្នុងអាហ្នឹងដែលអត់មានអ្នកអញ្ចឹងណាយើងហ៊ានឡាយហ៊ានលេងហ៊ានបន្លៃហ៊ានអីតាមតែយើងធ្វើទៅប៉ុន្តែពេលដែលការងារម៉ោងការងារគឺយើងច្បាស់លាស់មកចត់ចាអាដែលយើងលេងនេះគឺយើងគ្រាន់តែចង់ធ្វើឲ្យអ្នកដែលមើលយើងសប្បាយចិត្តកុំអត់ boring ជាមួយនឹងអីដែលយើង serious គ្រប់ពេលអញ្ចឹងណាដូចខ្ញុំធ្លាប់ប្រាប់អ្នកដទៃថាពេលខ្លះអត់ប្រយោជន៍ខ្លះក៏បានដែរមនុស្សស្រីយើងត្រូវគេសង្កត់មកឲ្យថាត្រូវតែជាម្ដាយល្អមនុស្សស្រីល្អសង្សារល្អយ៉ាអញ្ចឹងយើងសម្ពាធពេកគេគ្រាន់កើតជាមនុស្សស្រីហ្នឹងអញ្ចឹងអត់ប្រយោជន៍ខ្លះទៅគេនៅផ្ទះជិតទូរស័ព្ទផឹកកាហ្វេចាឆាតមួយមនុស្ស10 20នាក់អីចានិយាយលេងណាទាំងអស់គ្នាហ្នឹងហើយគាត់ចាំប្រាប់ថាឲ្យកុំគិតថាត្រូវតែមើលតាមសង្គមហើយត្រូវតែserious ទៅគ្រប់ពេលអត់ទេពេលដែលធ្វើការមានប្រយោជន៍ចុះពេលដែលគិតរឿងអីដែលវាថាក្នុងនេះជីវិតនេះមានប្រយោជន៍ចុះប៉ុន្តែពេលដែលលេងយើងលេងឲ្យវារត់ទីបំផុតដែលយើងគិតថាយើងសប្បាយចាលេងចោលតែមើលថែខ្លួនឯងបានល្អនិយាយទៅពាក្យសម្ដីទាំងអស់ហ្នឹងខ្ញុំគ្រប់គ្រងឲ្យអ្នកដែលគាត់ជា fan តៃណាគាត់យកតាមចាតែពាក្យថាឆាតជាមួយនឹងមនុស្ស10នាក់ហ្នឹងកុំអីអានេះប្រៀបដូចបិទភ័ក្រចាបិទភ័ក្រចូលចោលតែបើថាលើពីមិត្តភ័ក្ដិ10នាក់គឺយើងកំពុងតែមានបាបធ្ងន់ណាស់យើងធ្វើបាបផ្លូវចិត្តគេខ្លាំងតែម្ដងនិយាយប្រទានពោអូខេអរគុណច្រើនតែសម្រាប់វត្តមាននៅក្នុងថ្ងៃនេះដោយបងប្អូនទាំងអស់គ្នាបានដឹងអញ្ចឹងតាមពិតពីមួយសប្ដាហ៍ទៅមួយសប្ដាហ៍យើងតែងតែចង់ជជែកកម្សាន្តជាមួយនឹងតារាកិត្តិយសរបស់យើងណាឲ្យបានយូរតែធ្វើមិនទេពេលវេលារបស់យើងមានតែកំណត់តែបើនិយាយយូរជាងហ្នឹងក៏វាអត់មានអីនិយាយទៀតដែរវាអស់មានមានទៀតហ៎តែឥឡូវយើងតទៅ keep rolling តទៀតនិយាយទៅ MC និយាយថាប៉ុណ្ណាហ្នឹងនិយាយលេងទេអរគុណច្រើនបងប្អូនទាំងអស់គ្នាលើកម្មវិធីរបស់យើងដល់ពេលដែលត្រូវបញ្ចប់ហើយតតៃមានពាក្យពេចន៍អីនិយាយកាន់ចុងក្រោយអីដែលចង់មានពាក្យពេចន៍ក្នុងពេលនេះគឺចង់លើកទឹកចិត្តដល់អ្នកកំពុងតែបាក់ទឹកចិត្តចាយើងចង់ធ្វើជាសម្លេងមួយទៅកាន់អ្នកទាំងអស់គ្នាខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថានៅពេលណាដែលមានថ្ងៃថ្មីឱកាសថ្មីនឹងមកដូចគ្នាព្រះអាទិត្យលិចស្អែកព្រះអាទិត្យរះអញ្ចឹងធ្វើខ្លួនដូចព្រះអាទិត្យលិចបានលិចខ្លួនឯងបានរះខ្លួនឯងក៏បានចាហ្នឹងហើយអញ្ចឹង
ដូចដែលនិយាយពីដើមតាំងពីចូលប្រឡងតាំងពីចេះ speak មកគឺស្រឡាញ់ខ្លួនឯងឲ្យបានច្រើនស្រឡាញ់ឲ្យតើមែនតែនហ្មងរបៀបអុយរកឯងខ្ជូតគួរឲ្យស្រឡាញ់អីចឹងហ្នឹងហើយស្រឡាញ់ឲ្យបានច្រើនផ្ដល់ធម៌ពលវិជ្ជមានខ្លួនឯងឲ្យបានច្រើនសាក់ថ្មជីវិតបានច្រើនហ្នឹងហើយច្រើនតែសម្រាប់វត្តមាននៅក្នុងថ្ងៃនេះណាអូខេអរគុណច្រើនបងប្អូនទាំងអស់គ្នាកម្មវិធីរបស់យើងនឹងវិលមកជួបគ្នាសាជាថ្មីនៅសប្តាហ៍ក្រោយតាមពេលវេលារបស់អ្នកដែរអរគុណជម្រាបលាបាយបាយ